សូមស្វាគមន៍មកកាន់ Channel សំឡេង Reading Book បបងប្អូនចូលចិត្តសូមជួយចុច like subscribe និងដាក់សញ្ញាកណ្ដឹងផងបាទជំពូកទី16ការផ្លាស់ប្ដូរគំរូបែបបាត់ថ្មីអំណាចនៃការសម្លឹងមើលអតនីជីវិតมันមិនមែនជារឿងដែលឋិតធេជាពិសេសអ្នកដែលมันផ្លាស់ប្ដូរគោគំនិតនិងខ្ល้ายទៅជាមនុស្សដែលគ្មានភាពឆ្លៀសវៃហើយនឹងมันមានសមត្ថភាពមានតែពួកអ្នក ដែលរសនៅទីស្មោះសានតែប៉ុណ្ណោះដែលថទ្ធិ Everett Dickinson សានលបងពិចារណា Snow Dröm Çeğ ប្រសិនបើខ្ញុំសួរអ្នកថា Snow Dröm Çeğ មានអត្ថន័យយ៉ាងណាជាមួយអ្នកអាចមានការប្រព្រឹត្តទៅបានដែលអ្នកនឹងឆ្លើយថាมันមានអត្ថន័យអ្វីទេណហើយចុះសានលបងមើលបន្តិចប្រសិនបើអ្នកដែរនៅតាមផ្លូវថ្នល់ដែលច្របោកច្របល់ មានស្ نو តន្ត្រាំជើងជាច្រើនតែអ្នកឯងនឹងមិនបានលឺថែមទៀតផងនៅក្នុងស្ថានភាពបែបនោះវាមិនមានអត្តន័យដែលផ្ដោលផលណាមួយទាំងអស់ប៉ុន្តែប្រសិនបើអ្នកអង្គុយនៅផ្ទះតែម្នាក់ឯងនៅពេលយប់អ្នកបានលឺសំឡេងឈានជើងដែលនៅជាន់ក្រោមទីមួយស្របាក់ក្រោយមកទៀតអ្នកបានលឺសំឡេងវាចូលមករកអ្នកតើស្ نو តន្ត្រាំជើងមានអត្តន័យអ្វីជាមួយអ្នកឬទេ ប្រកាសគឺមានសញ្ញាតែមួយដូចគ្នាស្នោតន្ទ្រាំជើងនឹងមានអតន័យខុសផ្លែកពីគ្នាដោយអាស្រ័យទៅលើថាតើវាធ្លាប់មានអតន័យយ៉ាងណាជាមួយអ្នករួចមកហើយនៅក្នុងអតីតកាលអបិសាសនៅក្នុងអតីតកាលអាចនឹងផ្ដល់ឲ្យនៅប្រធានបတ်ដល់អ្នកបពួនជាមួយនឹងសញ្ញានោះរួចឲ្យកំណត់ថាវានឹងធូរស្រាលឬវានឹងបង្កើតភាពភ័យខ្លាចដល់ខ្លួនអ្នក ស so no ំលើងជីវទិ ਹਾ ដូចជាអ្នកអាចនឹងកំណត់ថាជាសំលេងដោយពូលរួចមកហើយខាងលើស្វាមីរបស់អ្នកត្រឡប់មកផ្ទះវិញយឺលឿនជាងមុនចំណែកឯអ្នកដែលធ្លាប់មានបបផ្សោតចៅជូលកោះទ្វាផ្ទះអាចកត់ទៅថាកំពុងមានអ្នកឆ្លៀងពីនតើបត្តនីរបស់បបផ្សោតណាមួយនៅក្នុងជីវិតរបស់យើងថានៅលើគម្រោងបែបបទរបស់រឿងដែលយើងបានដាក់ ទៅឲ្យវាប្រសិនបើអ្នកផ្លាស់ប្ដូរគំរូបែបប័ត្ររបស់រឿងឬផ្លាស់ប្ដូរប្រធានប័ត្ររបស់រឿងអត្ថន័យរបស់វាក៏នឹងមានការផ្លាស់ប្ដូរទៅព្រាមព្រាមឧបករណ៍ដែលប្រើប្រាស់បានទទួលលទ្ធផលច្រើនបំផុតមួយនៅក្នុងការផ្លាស់ប្ដូររបស់បុគ្គលគឺការស្វែងយល់នៅក្នុងការដាក់គំរូបែបប័ត្ររឿងរ៉ាវដែលល្អបំផុតឲ្យដល់បបិសោតណាមួយដំណើរការនេះ យើងហើយថាការប្រាប់បដូរគំរងបែបបត់រឿងថ្មី reframing ឲ្យអ្នកពញយរូបភាពជាបន្តទៅនេះដាក់នៅក្នុងกระដាសអ្នកអាចនឹងពិចារណាថាវាគឺជាຫມੂនៅក្នុងផ្នែករបស់វាឬថាជាសัตว์ចម្លែកឬជាធนูចង្អុលចុចនឹងជារឿងផ្សេងផ្សេងចូលអធិប្បាយដោយខ្លួនឯងថាអ្នកមើលឃើញអ្វីនៅក្នុងពេលនេះ អ្នកមើលឃើញពីថា fly ឬទេអ្នកអាចមើលឃើញវាបានភ្លាមភ្លាមព្រោះកុំនេះប្រកាអូផ្លាស្ទិកគឺបិទនៅខាងក្រោយរថយន្តកាពីបុកគ្នានិងបិទបាយខុសណាផ្សេងផ្សេងជាច្រើនមកហើយអីចឹងហើយវិធីអាអាបញ្ជាក់ពីមុនដែលមានស្រាប់ជួយឲ្យអ្នកសម្លឹងមើលឃើញពីថា fly បានភ្លាមភ្លាមប៉ុន្តែប្រសិនបើអ្នកសម្លឹងមើលมันឃើញបែបនោះ head away ទើបខ្ល้ายទៅជាបែបនោះទៅវិញតើអ្នកមើលឃើញវាហើយឬនៅប្រសិនបើអ្នកនៅតែសម្លឹងមើលมันឃើញပြះនោះទេអាចបណ្ដាលមកពីវិធីនៃការសម្លឹងមើលពីអតិន័យដើម្បីឲ្យបានដឹងតាមទំលាប់របស់អ្នកបាននឹងនោមអ្នកទៅកាន់ការបន្ស្មានរបស់ទូអក្សរពួកខ្មៅនៅលើក្រដាស់ពូអសហើយដរាបណាដែលអ្នកនៅតែប្រើប្រាស់វិធីសាស្ត្រនេះ ជាតួបកប្រែអត្ថន័យរបស់ស្ថានការណ៍អ្នកក៏នឹងមានវិធីសម្លឹងមើលឃើញពាក្យថា fly ទេនៅក្នុងករណីនេះពាក្យនេះសរសេរដោយពុសរអ្នកអាចផ្លាស់ប្ដូរវិធីទៅតួស្គាល់អត្ថន័យផ្សេងជាថ្មីដើម្បីឲ្យមើលឃើញវានៅក្នុងជីវិតរបស់យើងក៏មានសក្តានុពលបែបនេះជាច្រើនលើកតែមានឱកាសជាច្រើនសន្ធឹកសន្ធាប់នៅជុំវិញខ្លួនយើងដែលអាចធ្វើឲ្យជីវិត ឲ្យកើតមានទៅតាមអវ័យដែលយើងប្រាថ្នាឲ្យមានមានវិធីផ្សេងផ្សេងនិងសម្លឹងមើលបញ្ហាឲ្យខ្លាយទៅជាឱកាសដែលល្អបំផុតរបស់យើងដោយបើក្រាន់ទៅយើងអាចឈានចេញពីការសម្លឹងមើលអតីតក្នុងទម្រង់បែបបាត់ដែលត្រូវបានអ្នកដតីគាត់ຝឹកហាត់មកហើយហើយក៏ជាពេលមួយដែលយើងនិយាយគ្នាមកជាច្រើនហើយនៅក្នុងសិភើមួយក្បាលនេះ มันមានរឿងណាមួយនៅក្នុងពិភពលោកនេះដែលមានអត្តន័យបង្កប់នៅក្នុងខ្លួនរបស់វាទេលក្ខណៈដែលយើងមានអារម្មណ៍ចម្បោះរឿងរ៉ាវមួយចំនួនហើយនឹងការដែលយើងធ្វើអ្វីនៅក្នុងពិភពលោកនេះគឺជាផលមកពីការសម្លឹងមើលអត្តន័យរបស់យើងផ្ទាល់សញ្ញាដែលបញ្ជូនទៅកាន់គូក្បាលនឹងមានអត្តន័យនៅត្រឹមតែក្នុងដែនកំណត់ឬក្នុងប្រតិបត្តិដែលយើងបានទទួលដឹងពីអត្តន័យរបស់វាតែប៉ុណ្ណោះ អាការគិតថាសំនៀងມັນល្អទើបគ្រាន់តែជាគោគំនិតមួយតែប៉ុណ្ណោះអាការឈ្មោះក្បាលរបស់អ្នកនឹងខ្ល้ายជាអារម្មណ៍ដែលល្អរបស់អ្នកលោកឋានំបាត់ឈ្មោះក្បាលមនុស្សមានការតូតុនតរោកាយចងភ្ជាប់អត្តន័យចូលជាមួយគ្នានឹងបបិសោតយើងនិយាយថារឿងនេះកាលឡើងអញ្ចឹងរឿងនេះសំដៅទៅថាបែបនោះ ដែលនៅក្នុងសក្ត័យពិតមានអត្តន័យជាច្រាររាប់មិនអស់ដែលយើងផ្ដោលឲ្យជាមួយនឹងបបិសាទនេះបានយើងមានការទៅតន់ក្នុងការដាក់កំណត់អត្តន័យឲ្យដល់វាដោយអាស្រ័យការវាតម្លៃដែលយើងមានក្នុងអតីតកាលច្រើនលើកយើងអាចបង្កើតឱកាសបានច្រើនដងឲ្យជីវិតរបស់យើងដោយការផ្លាស់ប្ដូរទម្រង់បែបបတ်នៃការទៅទួស្គាល់និងបបแปรអត្តន័យដែលមានរហូតទៅតែខ្លាយជាទម្លាប់ ពីគឺជារឿងចាំបាច់ដែលត្រូវច້ອງចាំទុកថាការតទួលស្គាល់នឹងការបបរែអត្តន័យគឺជារឿងដែលបង្កើកនៅក្នុងរឿងទាំងនោះប្រសិនបើយើងតទួលស្គាល់នឹងបបរែអត្តន័យឬមួយចំនួននៅក្នុងលំណោមដែលទទួលបានផលចំណេញពីក៏ជាពរមានដែលបញ្ជូនទៅកាន់គូកបាររបស់យើងប្រសិនបើយើងផ្លាស់ប្តូរវិធីអះអាងផ្សេងជាថ្មីដោយការសម្លឹងមើលស្ថានភាពចាស់តាមរយៈរយៈនៃគោលកំណត់ថ្មី យើងអាចផ្លាស់ប្ដូរលក្ខណៈដែលយើងតបស្នងចំពោះពិភពលោកបានយើងអាចផ្លាស់ប្ដូរការបបរែអត្តន័យនៅក្នុងចិត្តឬការទទួលស្គាល់នឹងការប្រែអត្តន័យដែលពាក់ព័ន្ធជាមួយនឹងរឿងណាមួយក៏បានហើយនៅផ្លាស់ប្ដូរសភាវៈចិត្តនឹងអារ័យបរិប័តរបស់យើងមិនព្រៀមព្រៀមផងដែរចូរចងចាំទុកថាយើងមិនបានសម្លឹងមើលពិភពលោកតាមអ្វីដែលវាកើតមានទីព្រោះតែរឿងរ៉ាវផ្សេងៗនៃការកើតមាននោះ ហើយត្រូវវាតម្លៃមកពីគោគំនិតផ្សេងផ្សេងជាច្រើននឹងមានលក្ខណៈរបស់មនុស្សដែលយើងមាននៅពីវិធីសាស្ត្រអាងរបស់យើងពីផែនទីរបស់យើងដែលជាតួកំណត់ផ្ទៃដីរបស់យើងឧទាហរណ៍សាររបស់មើលត្រង់រូប A តើអ្នកមើលឃើញអ្វីខ្លះប្រកបណាស់ថាអ្នកបានមើលឃើញស្រីចំណាស់ដែលគួរឲ្យស្អប់ខ្ពើមមែនទេ សះឡបមើលទៅត្រង់រូបប៊ីខ្លះមើលទៅអ្វីដែលយើងមើលឃើញនឹងឯងជារូបស្រដៀងគ្នានឹងស្រីចំណាស់ដែលគួរឲ្យស្អប់ខ្ពើមម្នាក់នោះមានសង្កាលេចចូលទៅក្នុងអាវធំសះឡបមើលឲ្យមាត់ចត់ឡើងថែមទៀតបន្តិចសម្លឹងមើលថាជាស្រ្តីចំណាស់បែបណាតើនាងមានសក្តីសោកឬមានទុកតើអ្នកគិតថានាងកំពុងគិតអ្វីពិតមែនហើយមានរឿងដែលគួរឲ្យចាប់អារម្មណ៍ជាមួយនឹងស្រ្តីម្នាក់នេះ ព្រ have... Brahmad... ោះអ្នកគូប្រាប់ថាគាត់គូររូបរបស់កូនស្រីដ៏ស្រស់ស្អាតរបស់ស្ត្រីម្នាក់នេះប្រសិនបើអ្នកផ្លាស់ប្តូរវិធីអះអាងរបស់អ្នកអ្នកអាចនឹងសម្លឹងមើលឃើញនារីក្រមុំរូបស្រស់ម្នាក់នៅบ้านហើយចុះសូមណែនាំបន្តិចចំណោះរបស់ស្ត្រីចំណាស់គឺឈ្មោះចង្ការនិងផែនត្បល់របស់ផ្ទៃមុខស្រីក្រមុំហើយផ្នែកខាងឆ្វេងរបស់ស្ត្រីចំណាស់คล้ายជាត្រចៀកខាងឆ្វេងរបស់ស្រីក្រមុំ មករបបស្ត្រីចំណាស់คล้ายជាស َيْ កោរបស់ស្ត្រីក្រមុំព្រះសិនបញ្ញៈនៅតែពិបាកមើលទៀតខ្ញុំបានផ្ដល់រូបភាពថ្មីដើម្បីឲ្យមើលឃើញច្បាស់ឡើងថែមទៀតនៅក្នុងរូប C ទៅក្នុងទំព័របន្ទាប់សំនួរដែលមើលឃើញបានច្បាស់គឺតើហេតុអ្វីទើបអ្នកមើលឃើញស្ត្រីចំណាស់ដែលគួរឲ្យសពខ្ពើមនៅក្នុងរូប B ជាជាងការមើលឃើញស្រីក្រមុំរូបស្រស់ម្នាក់នោះតើចម្លើយគឺជាអ្វីអ្នកត្រូវ ពើឲ្យធ្លាប់ជាមួយនឹងការមើលឃើញស្ត្រីចំណាស់កាពីមុនរួយមកហើយជីច្រើនលើច្រើនស្តានៅក្នុងសុខាសាលារបស់ខ្ញុំខ្ញុំឲ្យបុគ្គលិកាមើលរូបភាព A និងបុគ្គលិកាទៀតមើលរូបភាព C ហើយខ្ញុំឲ្យមើលរូបសំគឺ B នៅពេលដែលមនុស្សពីរក្រុមចូលមកពាក្យប៉ុនជាមួយនឹងគ្នានឹងកើតកាយឆ្លុះប្រកាយគ្នាថានោះណែត្រឹមត្រូវអ្នកណាមើលរូប A នឹងមើលมันเคยរូបស្រីក្រមុំក្នុងពេលដំបូងដំបូងនឹងបញ្ច្រាស់គ្នាជាមួយនឹងក្រុមតែមើលឃើញរូបភាពស្រីក្រមុំក្នុងរូបស៊ីតាំងពីពេលដំបូងវាគឺជារឿងសំខាន់ដែលត្រូវសង្កេតនឹងចောင်းចាំទុកថាបបិសោនៅក្នុងអតីតកាលរបស់យើងយើងតែងតែចម្រាញ់សមត្ថភាពក្នុងការសម្លឹងមើលឃើញតែអ្វីកើតឡើងពិតប្រាកដក្នុងពិភពលោកនេះតែតាមការពិតនោះ មានវិធីសាស្ត្រជាច្រើនក្នុងការមើលឃើញឬបានទទួលបប្ផសោតពីស្ថានការណ៍ណាមួយអ្នកចំនួននៃតេញសម្បត្តិមើលការប្រគុំន្រ្តីជីមុននិងលូវីនៅក្នុងតម្លាយដែលថ្លៃជីមុននៅអែម៉តវៀអាចត្រូវបានគេសម្លឹងមើលឃើញថាជាការកេងប្រវ័ញ្ចដែលគួរឲ្យស្អបជាទីបំផុតឬគាត់អាចនឹងត្រូវបានគេសម្លឹងមើលឃើញថាចេះយកអេសេដល់អ្នកដែលមិនមានសម្បត្តិ ឬមិនចាំបាច់រងចាំតម្រង់ជួរក៏បានតួយកំលឹកសំខាន់នៅក្នុងជីវិតគឺជាការបងអាហារពីអត្តន័យបាត់ពិសោលនៅក្នុងជីវិតរបស់អ្នកយ៉ាងពិតប្រាកដទៅក្នុងផ្លូវដែលជួយទំនុកបំរុងឲ្យបង្កើតលទ្ធផលដែលល្អប្រសើរជាងមុនច្រើនដល់អ្នកខ្លួនឯងផ្ទាល់និងអ្នកដទៃប្រសិនបើអ្នកមើលឃើញថាវាតូចតាមសភិបិទ្ធរបស់វានឹងតែងតែយល់នៅក្នុងវត្ថុធៀបដែលទន់ជ្រាយ ដោយដឹងថាវត្ថុធាតដែលរងមមប្រកើតមានបែបណានឹងបានដឹងថាវត្ថុធាតណាដែលស្រអាប់ទៅតាមពលិដែលព្រះអាទិត្យបានផ្ដោលឲ្យអ្វីៗគ្រប់យ៉ាងនឹងប្រព្រឹត្តទៅយ៉ាងស្រស់បំប្រោងបែបនេះហៅថាការប្រព្រឹត្តទៅតាមធម្មជាតិហើយឈ្មោះនេះបង្កើតលទ្ធិតាវការផ្លាស់ប្ដូរគំរងថ្មីនៅក្នុងលក្ខណៈដែលងាយស្រួលបំផុតគឺការផ្លាស់ប្ដូរប្រយោគអវិជ្ជមាន អវតទៅជាប្រយោគវិជ្ជមានការផ្លាស់ប្តូរវិធីអាសាងដែលប្រើក្នុងការទទួលដឹងក្នុងការបកប្រែអត្ថន័យចម្បੂស្ថានការដែលមានលក្ខណៈផ្លាស់ប្តូរគំរងថ្មីឬវិធីផ្លាស់ប្តូរការសម្លងមនអត្ថន័យដែលប្រពួនជាមួយនឹងរឿងរ៉ាវមួយចំនួនសំខាន់សំខាន់មានពីរចំណុចគឺការផ្លាស់ប្តូរគំរងអត្ថបទរឿងថ្មី context reframing ហើយនឹងការផ្លាស់ប្តូរគំរងមេតាការឿងថ្មី content reframing សម័យដើមពីមានការផ្លាស់ប្ដូរការពិចារណានៅក្នុងចិត្តរបស់អ្នកទៅបានដោយបំបត្តិការឈឺចុកចាប់ក្នុងការប្រឆាំងជំទាស់នៅផ្នែកខាងក្នុងចិត្តទៅធ្វើឲ្យអ្នកចូលទៅកាន់សភិវិជ្ជាចិត្តដែលពោពេញទៅដោយអំណាចច្រើនឡើងការផ្លាស់ប្ដូរគំរងអត្តបត្តិថ្មីគឺជាការនាំយកបបសាអូដែលមើលទៅហាក់ដូចជាអក្រក់មិនត្រូវចិត្តមិនត្រូវការមកបញ្ឆាយឲ្យឃើញថាអិរិយាបទដើមនោះ តាមការពន្នោតនោះវាគឺជាចំណុចដែលមានព្រៀបខ្លាំងបំផុតនៅក្នុងអតបតថ្មីអសរសិល mong រៀនយុវជនពុពេញតដោយរឿងរ៉ាវរបស់ការផ្លាស់ប្ដូរគម្រោងអតបតថ្មីជ្រមុះរបស់រូដលដែលធ្វើឲ្យមនុស្សចូលចិត្តធ្វើត្រាប់តាមតាមការពន្នោតនោះគឺជាចំណុចមានព្រៀបនិងធ្វើឲ្យខ្លាយទៅជាវិរៈបរិយ័តទៅពេលដំណើរការ រឿងរហូតដល់មេរៀថ្មីនៅក្នុងអត្តបត្តិរបស់យុបមួយដែលងងឹតនឹងពោពេញទៅដោយព្រិលតកោហេម្យកូនសັດទាកំហូចស៊ីចាបយ៉ាងវេទនីដោយសារតែខ្លួនខុសផ្លាយពីក្នុងក្រំខ្លាំងពេកប៉ុន្តែភាពខុសផ្លាយរបស់វីបានคลายទៅជាសัตว์ហងដ៏ស្រស់ស្អាតនៅពេលដែលវីធំពេញរូបរាងការប្រឡាក់បោគំរងអត្តបត្តិ រឿងថ្មីមានសារៈសំខាន់យ៉ាងក្រៃលែងនៃរោគអវ័យមកព្រៀបផ្ទឹមពំបាននៅក្នុងផ្នែកពាណិជ្ជកម្មម្ចាស់ភារហ៊ុនដែលមានគោលគំនិតប្រឆាំងរបស់យើងគឺជាភារកិច្ចរបស់យើងទម្រាំតើយើងពិចារណាបន្ទាប់ពីដំណើរការប្រមូលនូវគោលគំនិតថាក៏បានខ្លះជាទ្រព្យសម្បត្តិដែលជួយទំនុកបំរុងក្នុងការចងអល់បង្ហាញឲ្យឃើញថានឹងមានបញ្ហាអវ័យខ្លះកើតឡើងនៅក្នុងអនាគត កាន់ឆ្នៃប្រដិទ្ធដ៏ធំធេងប្របានការឡើងដោយមនុស្សបានចេះពីវិធីផ្លាស់ប្តូរគម្រោងកម្មវិធីនិងបញ្ហាសាសជាថ្មីឲ្យក្លាយទៅជាប្រភពអំណាចដែលមានអធិបុលនៅក្នុងអត្តបត្តិរឿងថ្មីឧទាហរណ៍ដូចជាព្រះសាងធ្លាប់ប្របានសម្លឹងមើលឃើញថាជីវវត្ថុដែលបំផ្លាញដីធ្លីសម្រាប់ការតាមដំណាំឲ្យចាប់ផ្ដើមសម្លឹងមើលពីប្រយោជន៍របស់វានៅក្នុងបច្ចុប្បន្នមើល ទីក្រានឆ្នាំមកហៅទីធ្លាដែលពោពេញទៅដោយកំណោអាចរណាមានបញ្ហានៅក្នុងការកំចាត់កំតិឈើដែលបានមកពីការអាចឈើជាច្រើនមហាសាលបរោះម្នាក់ទើបយកវាមកហៅសម្រេចចិត្តថាបដោវីមកប្រានៅក្នុងរឿងផ្សេងគាត់ញាត់វាចូលជាមួយគ្នាដោយកាវក្នុងទឹកថ្នាំដែលស្រាលជាងបង្កើតទៅជាវត្ថុមួយដែលហៅថាប្រេស្តូឡាអង្គះក៏ដែរកង់ផ្លាក់ឃេ ទោះបីធ្វើកិច្ចសន្យាដឹកជញ្ជូនអៃរ៉ាណាដែលគ្មានម្លៃចេញពីរោងម៉ាស៊ីនអាឆឺបាន2ឆ្នាំក៏ក៏អាចបង្កើតមុខចំនួនពាន់លានដុល្លារឡើងមកបានដែលមិនចាំបាច់ចំណាយទ្រព្យជីកូលក្នុងការប្រើប្រាស់ក្នុងផ្នែកផលិតដោយប្រការណាមួយឡើយនោះហើយគឺជាអ្នកចំនួនដែលផ្ិតប្រកាសដើម្បីបានដល់អ្នកណែនាំមកនៅធនធានថ្មីរួមជាមួយនឹងសមត្ថភាពក្នុងការផលិតថ្មី ហើយនិយាយបានម្យ៉ាងទៀតថាជាអ្នកជំនាញក្នុងការផ្លាស់ប្ដូរគម្រោងបែបបတ်ថ្មីការផ្លាស់ប្ដូរគម្រោងសាច់រឿងថ្មីជាការនាំយកស្ថានភាពដើមមកផ្លាស់ប្ដូរអត្តន័យសាច់ជីវថ្មីឧទាហរណ៍ដោយជាអ្នកអាចនឹងនិយាយថាកូនប្រុសរបស់អ្នកមិនដែលឈប់និយាយទីគាត់មិនដែលបាត់មាត់ក្រៅពីការផ្លាស់ប្ដូរគម្រោងសាច់រឿងថ្មី ឯនិយាយថាគាត់នឹងត្រូវខ្លាចជាក្មេងដែលពូកែបំផិតតែមានរឿងឲ្យនិយាយបានច្រើនមានរឿងរ៉ាវរបស់លោកឧត្តមសណៃតែល្បីឈ្មោះម្នាក់គឺជាអ្នកដែលស្គាល់គ្នាច្បាស់ថាបានផ្លាស់ប្ដូរគំរូឲ្យដល់កងទ័ពរបស់គាត់ថាយើងមិនបានដកថយទេយើងគ្រាន់តែធ្វើចលនាទៅមុខក្នុងទិសដៅមួយទៀតតែបន្តនៅពេលដែលអ្នកចិត្តស្និតរបស់យើងស្លាប់ នៅភិកច្រានៅក្នុងវប្បធម៌របស់យើងម្នាក់ម្នាក់ទួញសោកធ្វើໄວមានមូលហេតុជាច្រើនពោលគឺមានអារម្មណ៍បាត់បង់ជាដើមប៉ុន្តែអ្នកខ្លះសប្បាយចិត្តព្រោះហេតុអ្វីពួកគាត់ឆ្ល apsed ោគម្រោងបែបបាត់នៃការស្លាប់ផ្សាយជាថ្មីដោយផ្ដល់អត្ថន័យថាអ្នកដែលស្លាប់បាត់បង់ជីវិតតរឲ្យនៅតែឋិតនៅជាមួយនឹងពួកយើងគ្រប់ពេលវេលាมันមានអ្វីនៅក្នុងចក្រវាលនេះត្រូវបានបំផ្លែងចោទពី ពីក្រាន់តែផ្លាស់ប្ដូរទីកន្លែងអ្នកខ្លះយល់ថាសត្រីស្នាប់គឺជាការរួចផុតឈានស្ពួរទៅកាន់ការឋិតនៅក្នុងទីដែលកំពុងពោះមានឋានសួគ៌ជាដើមដើម្បីធ្វើឲ្យពួកគាត់មានភាពស្របាយរីករាយការផ្លាស់ប្ដូរគម្រោងសាច់រឿងថ្មីមួយលក្ខណៈទៀតដូចជាការផ្លាស់ប្ដូរការមើលឃើញការស្ដាប់ឮឬមួយការផ្លាស់ប្ដូរការបង្ហាញពីអត្តន័យស្ថានភាពផ្ទៃ ប្រសំណាក់មួម៉ៅនៅពេលដែលមានអំណាណម្នាក់និយាយអ្វីជាមួយនឹងអ្នកអ្នកអាចបង្កើតរូបភាពនៃការសម្លឹងមើលខ្លួនឯងកំពុងតែញញឹមប្រព្រាកក្នុងលក្ខណៈដែលភាកីមកខាងទៀតនិយាយនៅក្នុងផ្នែកអ្វីចមានដោយមានសម្លេងរបស់អ្នកជ្រៀងដែលអ្នកពេញចិត្តឬអ្នកអាចសម្លឹងមើលបបសារដោយគនេះនេះនៅក្នុងគូក្បែររបស់អ្នកសម្លឹងមើលឃើញខ្លួនគាត់វត្តជុំវិញទៅដោយពួរដែលអ្នកចូលចិត្តទាំងអស់ ឬសំបីតែផ្លាប់ដោរឿងដែលគាត់និយាយមកនៅក្នុងពេលដំបូងតែម្ដងក៏បានក្នុងគណៈ២តែកអ្នកតลอดចូលទៅកាន់បបសាទនូសាជាថ្មីនៅក្នុងចិត្តអ្នកអាចធ្វើឲ្យឬសំលេងគាត់និយាយสมទុះអ្នកឬអ្នកអាចសម្លឹងមើលឃើញគាត់និយាយជាមួយអ្នកពីគន្លែងតែអ្នកថត់នៅកពុះជាងគាត់ ដោយការផ្លាស់ប្តូរគម្រោងឲ្យដល់ទូជំរុញទូដើមនិងផ្លាស់ប្តូរអត្តន័យដែលត្រូវបញ្ជូនចូលទៅកាន់គូកបាររបស់អ្នកដែលហុចផលឲ្យមានការផ្លាស់ប្តូរពីសភាវៈចិត្តនិងអរិយាប័ន្នដែលត្រូវចងភ្ជាប់ទុកដោយដើមសិផលមួយក្បាលនេះពពពេញទៅដោយការផ្លាស់ប្តូរគម្រោងបែបបដថ្មីចំណុចកំហក្នុងភ ীপ ជូច័យទាំង7ចំណុចគឺជារឿងនៃការផ្លាស់ប្តូរពេញមួយអតបតថ្មីថ្មីកន្លងមកនេះ មានអត្ថបទដែលគួរឲ្យចក់ចិត្តនឹងផ្ដោតអํานาចនៅក្នុង Bill Timothy San បបុំថ្មីដោយ Reader The Gage អត្ថបទស្ដីពី A Boy of Anjousul Version ក្មេងប្រុសដែលមានការផ្ទៃមិនធម្មតាជារឿងរបស់ក្មេងប្រុសម្នាក់ដែលមានឈ្មោះថា Kelvin Stanley ហើយដូចជា Kevin នឹងជីកកង់លេងបាល់ទៅសាលារៀននឹងធ្វើគ្រប់យ៉ាងដោយក្មេងអាយុ11ឆ្នាំធ្វើបាន ដែលតែការសម្លឹងមើលឃើញគ្នាប្រុសនេះអាចធ្វើរឿងនេះបានយ៉ាងណាដោយនៅក្នុងគណៈដែលមនុស្សជាច្រើនអ្នកនៅក្នុងស្ថានភាពដូចនេះມັນអាចប្រឈមមុខជាមួយនឹងជីវិតឬមានជីវិតរស់នៅយ៉ាងសោកសៅគណៈពេលដែលខ្ញុំអានអត្ថបទនោះខ្ញុំក៏ចាប់ដានច្បាស់លាស់ថាម្ដាយរបស់ Kevin គឺជាកម្ពូលនៃការផ្លាស់ប្ដូរគំរូបែបបាត់ថ្មី មិនមែនផាសបដោបបិសោគ្រប់យ៉ាងរបស់ខែលវិននឹងអ្នកដតីដែលបែងចែកប្រភេទទុកថាជាករណីកំណត់ហើយคล้ายទៅជាករណីដែលមានព្រាមនៅក្នុងគូខ្សែរបស់ខែលវិននឹងដោយសាររឿងរ៉ាវទាំងនោះដែលគាត់បានបញ្ឆោតអត្តន័យឲ្យដល់ខ្លួនឯងទើបវាคล้ายទៅជាបបិសោរបស់គាត់ទៅតាមនោះហើយនេះគឺជាផ្នែកមួយរបស់រឿងរ៉ាវដែលនាងបានបញ្ឆោតពីអត្តន័យឲ្យដល់គាត់ម៉ែរបស់ខែលវិន ចាំថ្ងៃដែលកូនប្រុសរបស់នាងស៊ូបានថាហេតុអ្វីទើបគាត់ខ្វាក់ភ្នែកនាងអธิบายថាគាត់កាត់មុខក៏មានបែបនោះហើយក៏មិនមែនជាកំហុសរបស់អ្នកណាទីគាត់សួរថាតើហេតុអ្វីទើបត្រូវធ្លាក់លើរូបខ្ញុំទៅវិញខ្ញុំនិយាយថាម៉ែក៏មិនដឹងដូចគ្នាថាហេតុអ្វីទីណា Kevin អាចជាផែនការពិសេសមួយដែលเตรียมទុកសម្រាប់កូនទីដឹង ហើយក៏នាំគាត់អង្គុយចុះហើយប្រាប់ថាកូនកំបងតែមើលឃើញខ elvin កូនក្រាន់តែប្រើប្រេះដៃជំនួសភ្នែករបស់កូនតែបំណោះហើយចង់ចាំទុកថាមនុស្សអ្វីដែលកូនធ្វើមិនបាននោះទីថ្ងៃមួយ Kelvin មានអារម្មណ៍សោកស្ាយជាខ្លាំងពេលព្រោះថាគាត់ពិចារណាបានថាគាត់នឹងមិនបានមើលឃើញមុខម៉ែរបស់គាត់តลอดតែសោះក្នុងមួយជីវិតនេះប៉ុន្តែលោកស្រី Stanley ទាំងថា និងប្រាប់ដល់គូរបស់នាងថាដោយម្ដេចអត្ថបទនយោជជាបន្តទៅទៀតគឺខ្ញុំនិយាយថាខេលវិនគូនអាចសម្លឹងមើលឃើញមុខរបស់ម៉ែបានគូនសម្លឹងមើលដាល់ដៃរបស់គូននឹងស្នាមសំឡេងរបស់ម៉ែហើយគូននឹងស្គាល់ម៉ែបានដោយវិធីនេះច្រើនជាងអ្នកដទៃតែប្រើប្រាស់ភ្នែកអត្ថបទដំណើរការជាបន្តទៅទៀតដើម្បីនិយាយថាខេលវិនចូលទៅកាន់ពិភពលោកដែលប្រើប្រាស់កែវភ្នែក ត្រូវការទុកចិត្តនោះមានជំនឿរួមតែការជឿជាក់ដែលມັນញាប់ញោរបស់គ мей ម្នាក់នេះឲ្យម៉ែរបស់គាត់នឹងនៅទីនោះជឿនិតដើម្បីគាត់ Kelvin ចង់ធ្វើជាអ្នកសរសេរកម្មវិធីคอมភីយទ័រហើយថ្ងៃຫນ້າមួយនឹងបង្កើតជាកម្មវិធីសម្រាប់មនុស្សផ្នែកខ្វាក់វិភពលោករបស់យើងពោពេញទៅដល់មនុស្សតែដោយជា Kelvin យើងត្រូវការមនុស្សជឿច្រើន ឡើមិនថែមទៀតហើយប្រើប្រាស់ការផ្លាស់ប្តូរគម្រោងបែបបតថ្មីបានយ៉ាងល្អដោយជាលោកស្រី Stanley ខ្ញុំមានសំនាងល្អដែលបានជួយជាមួយនឹងកម្ពូលនៃអ្នកដែលផ្លាស់ប្តូរគម្រោងបែបបតថ្មីម្នាក់ទៀតហើយការពីពេលថ្មីថ្មីមកនេះគាត់ឈ្មោះថាមេបញ្ជាការ Cherry Coffee គាត់គឺជាកម្ពូលមនុស្សដែលអាចប្រើប្រាស់ការផ្លាស់ប្តូរគម្រោងបែបបតថ្មីដើម្បីថែទាំសុខភាពឲ្យបានល្អ ក្នុងរវិញ្ញាណពេលដែលត្រូវជាប់គុំខែនៅក្នុងបន្ទាយឆ្លើយសឹកនៅក្នុងប្រទេសវៀតណាមជាលើកដំបូងដែលយើងបានឮរឿងនេះក៏មកជាធ្វើឲ្យភ្ញាក់ព្រឺដូចគ្នាតែម្ដងតែយ៉ាងណាក្តោយມັນមានអ្វីដែលល្អឬអាក្រក់នៅក្នុងពិភពលោកនេះលោកលែងតែក្នុងលក្ខណៈដែលយើងបង្រាញ់ពីអតន័យរបស់វីចម្ពោះខ្លួនយើងផ្ទាល់ចេរីបានសម្ដែងចិត្តថានឹងបង្រាញ់ពីអតន័យរបស់វី ចម្ពោះខ្លួនឯងនៅក្នុងលក្ខណៈដែលជាឱកាសល្អបំផុតរបស់ភ ীপ ក្លាហានចម្ពោះការរស់នៅយ៉ាងរឹងប៉ឹងនិងជាឱកាសដែលនឹងបានរៀនដឹងពាក់ព័ន្ធជាមួយនឹងខ្លួនឯងឲ្យបានច្បាស់ជាងដែលធ្លាប់មានមកវាគឺជាឱកាសដែលនឹងបានរស់នៅចិត្តព្រះជាម្ចាស់បំផុតមានរឿងរ៉ាវមួយចំនួនដែលថ្ងៃណាមួយធ្វើឲ្យគាត់សប្បាយចិត្តតែខ្លួនឯងនៅក្នុងលក្ខណៈ ឯគាត់មើលថែទាំខ្លួនឯងដោយវិធីសាស្ត្របែបនោះគាត់សំលឹងមើលរឿងរ៉ាវដែលកើតឡើងពីផ្នែកមួយរបស់ប័ណ្ណប្រសាទឯការវិវត្តខ្លួនឯងឲ្យបានល្អប្រសើរឡើងហើយនៅពេលដែលគាត់ចេញមកបានពីក្នុងមន្ទីរឃុំឃាំងគាត់បានផ្លាស់ប្តូរមុខមាត់ថ្មីទាំងអស់ទៅផ្លូវជាវិជ្ជមានតាមរយៈនៃអ ઠવા តតាមរយៈនៃប័ណ្ណប្រសាទនោះដោយប្រាក់រង្វាន់លានដុល្លារ វាមិនអាចទិញបានដែរជាមួយនឹងបបសាអនោះបានគាត់និយាយសាក់លបកឹកពីចំណុចខុសផ្លាំផ្ល្លោដល់ធមបំផុតតែអ្នកបានធ្វើការពីឆ្នាំមុនហើយភៀបងង្ឹតអាចចូលមកគ្រប់រំដប់អ្នកបានព្រ្លៀមៗតែឱកាសដែលអ្នកអាចប្រព្រឹត្តទៅបានគឺជាកំហុសនោះគឺជាផ្នែកមួយរបស់បបសាអដែលផ្ដល់នៅភៀបជោគជ័យច្រើនជាការច្រើនជាភៀបប្រជាជាតិ នៅក្នុងលក្ខណៈពេលដែលអ្នកកំពុងតែពិចារណាវាអ្នកនឹងចាប់បានមានអារម្មណ៍ក្តថាអ្នកបានដឹងពីគំហុសនោះច្រើនជាងរឿងផ្សេងណាមួយតែអ្នកបានធ្វើនៅក្នុងខែនោះអ្នកអាចបដោតការចាប់អារម្មណ៍ទៅលើគំហុសតែអ្នកបានធ្វើរួចទៅហើយអ្នកអាចប្រាប់ដូរគម្រោងបបសោសាជាថ្មីនៅក្នុងលក្ខណៈដែលបដោតការចាប់អារម្មណ៍ដូចគ្នាដើម្បីចំពោះទៅរោគការបានដឹងពីអាយុមួយក៏បានដែរ មានអត្ថន័យជាច្រើនសម្រាប់បបសាទនីមួយៗអត្ថន័យគឺជារឿងរ៉ាវណាមួយដែលអ្នកជ្រើសរើសឡើងមកបញ្ជាក់ឲ្យដូចគ្នានឹងខ្លឹមសាររបស់វាហើយអ្នកជ្រើសរើសដើម្បីផ្ដល់ទៅក្នុងការចាប់អារម្មណ៍គឺលក្ខខណ្ឌសំខាន់មួយដើម្បីឈានស្ពោទៅកាន់ភាពជោគជ័យគឺការស្ rawValue រកឃើញគំរូបែបបែបដែលមានប្រយោជន៍ច្រើនបំផុតនៅក្នុងបបសាទណាមួយដើម្បីធ្វើឲ្យអ្នកអានប្រាប់បដូរវា អើខ្លះទៅជារឿងរ៉ាវ <ông> ម <liebe glass> ួយចំនួនដែលហត់ផលរឡដល់អ្នកប្រសើរជាងហត់ផលអក្រក់ឲ្យដល់អ្នកតែមានបបផ្សោតណាស់ខ្លះដែលអ្នកមិនអាចខ្លះបដូរបានតែមានអេរិយាប័តណាស់ខ្លះដែលជាផ្នែកមួយរបស់ការរស់នៅរបស់អ្នកដែលមិនអាចផ្លាស់បដូរបានតើអ្នកមានអេរិយាប័តរបស់អ្នកបែបនោះឬទេឬមួយថាអ្នកគឺជាច िवा ណីរបស់វាមានរឿងមួយដែលខ្ញុំតែងតៃសង្កត់ធ្ងន់មកជារៀងរហូត នៅក្នុងសិភើមួយក្បាលនេះគឺអ្នកគឺជាអ្នកគ្រប់គ្រងអ្នកដំណើរការជាមួយនឹងគូក្បាលរបស់អ្នកអ្នកបង្កើតលទ្ធផលជីវិតរបស់អ្នកការផ្លាស់ប្ដូរគម្រោងបែបបត់ថ្មីគឺជាវិធីមួយដែលមានអំណាចបំផុតតែអាចផ្លាស់ប្ដូរលក្ខណៈគោលគំនិតដែលពាក់ព័ន្ធជាមួយនឹងបបភាសានេះមួយណាមួយអ្នកបានដាក់គម្រោងការឲ្យដល់បបភាសារួមមកហើយជួនកាលអ្នកក៏ផ្លាស់ប្ដូរគម្រោងបែបបត់នោះនៅពេលដែលហេតុការមានការប្រែប្រួលទៅ ត្រូវចំណាយពេលមួយផ្លេតផ្លាប់បដូរគម្រោងបែបរបរបស់សាច់រឿងនេះជាថ្មីលោកតាកែស្ដីបន្ទោសឲ្យខ្ញុំគ្រប់ពេលវេលាឆ្នាំនេះខ្ញុំត្រូវចំណាយប្រាក់បំពេញចំនួន4000ដុល្លារបន្ថែមទៀត1តាកែខ្ញុំស្ដីបន្ទោសឲ្យដល់ខ្ញុំគ្រប់ពេលវេលា2ឆ្នាំនេះខ្ញុំត្រូវចំណាយប្រាក់បំពេញចំនួន4000ដុល្លារបន្ថែមទៀត 7. យើងមានប្រាក់តេជទួចឬមិនមានសោះដើម្បីទិញក Đ ោនៅក្នុងឆ្នាំថ្មីនេះ។ 4. គ្រប់ពេលដែលខ្ញុំចាត់បែងទទួលជួយចិញ្ចឹមនៅក្នុងរឿងសំខាន់សំខាន់ខ្ញុំនឹងត្រូវបំផ្លាញនៅពីបជួយចិញ្ចឹមរបស់ខ្លួនឯងចៅជិនិចតទៅគឺជាកម្រងបែបប័តថ្មីដែលអាចប្រព្រឹត្តបាន។ 1A. ប្រសាណេះដែលគាត់មានការປູດបរំចម្ពោះអ្នកនឹងប្រើដល់អ្នកពីអារម្មណ៍ណាមួយដែលគាត់មាននោះ។ គាត់អាចនឹងបណ្តែងអ្នកចេញពីការងារជំនួសការធ្វើបែបនោះក៏បានដែរ 2A នោះគឺជារឿងល្អណាស់អ្នកអាចនឹងត្រូវស្វែងរកប្រាក់បានច្រើនជាងឆ្នាំមុន 3A ល្អអស់ទោះតែម្ដងអ្នកនឹងអាចខ្ល ਾਇ ទៅជាមនុស្សឆ្លាតវៃច្រើនជាងនេះនឹងធ្វើឲ្យវ័យវ័យដែលអ្នកដតីមិនអាចមានថ្ងៃបំពេញបាន ប្រសាទជាជាងការតែងឯវ៉ាន់ពីរោងចក្រកាដូរបស់អ្នកនៅคล้ายជារឿងផ្ទាល់ខ្លួនរបស់អ្នកពិតៗ 4A វាគឺជាការប្រសារខាងណាស់ដែលអ្នកដឹងទាន់ហេតុការថាទងត្រីរបស់អ្នកដោយម្ដេចនៅក្នុងអតីតកាលពេលនេះអ្នកអាចកឹកឃើញថាអ្វីគឺជាទួជំរុញឲ្យវាធ្វើការនឹងផ្លាប់បដោសាយជាថ្មីគ្រប់ពេលវេលាការផ្លាស់ប្តូរគម្រោងប័ណ្ណថ្មីគឺជារឿងសំខាន់បំផុត ចំពោះការសិក្សាស្វែងយល់ថាការស្វែងយល់ពីខ្លួនឯងក្នុងអ្នកដិតីយ៉ាងណានៅក្នុងកម្រិតបុគ្គលវាគឺជារឿងដែលពាក់ព័ន្ធថាយើងផ្ដោតអត្តន័យដល់ហេតុការយ៉ាងណាហើយនៅក្នុងកម្រិតដែលទូលាយឡើងវាគឺជាឧបករណ៍ដែលមានប្រសិទ្ធភាពច្រើនបំផុតមួយចូលសារល្បងគឺទៅដល់ការលូដូគឺទៅដល់ការអញ្ជើញនៅក្នុងប្រភេទណាមួយក៏ដោយអ្នកដែលដឹកគម្រោងការបែបបត់ឬអ្នកដែលកំណត់ទិសដៅ ធ្វើដំណើររបស់ខ្លួនឯងគឺជាមនុស្សដែលមានអត្តពលច្រើនបំផុតភ ীপ ជោគជ័យសំខាន់សំខាន់ភាកចារដែលអ្នកអាចកត់ឃើញមកបានតាំងពីការឃោសនារហូតដល់រឿងនយោបាយគឺជារឿងដែលផ្លាស់ប្ដូរគម្រោងបែបបត់ថ្មីយ៉ាងមានសលសាសគឺជារឿងរបស់ការផ្លាស់ប្ដូរការទទួលដឹងនឹងការប្រែអត្តន័យរបស់មនុស្សម្នាដើម្បីធ្វើឲ្យការពិចារណានៅក្នុងចិត្តតកតងជាមួយនឹងរឿងរ៉ាវនេះមួយៗ តែធ្វើឡើងសារជាថ្មីវាដាក់នោមពួកគាត់ចូលទៅកាន់សិទ្ធិបេ ჭ ិតតែធ្វើឲ្យពួកគាត់មានអារម្មណ៍ឬអនុវត្តដែលខុសផ្លាយពីមុនមិត្តភក្តិរបស់ខ្ញុំម្នាក់អានលុសាខាហាងលុអាហារផ្នែកស ுக ភាពឲ្យដដដសម្រេចមិលជាទឹកប្រាក់167ដងស្មើនឹងទឹកប្រាក់ដែលគាត់រកបាននោះគឺជារឿងដែលស្ទើរតែមិនធ្លាប់បានឬនៅក្នុងផ្នែកឧស្សាហកម្មតែគាត់ធ្វើដូចមដេច កត់ឲ្យម្ដងស្នេយមិលសម្រេចចិត្តថាអត្ថប្រយោជន៍របស់ក្រុមហ៊ុនរបស់គាត់មានមូលដ្ឋានគ្រឹះថាវាមានប្រយោជន៍ប៉ុណ្ណាប្រសិនបើគាត់មិនបានពេញវានៅក្នុងរយៈពេល5ឆ្នាំហើយតម្លៃរបស់វានឹងលូតបន្តថែមទៅរื่อยរឿយគាត់ឯងរោងចំនឹងលុបវាបានដោយងាយស្រួលតែពួកគាត់ចាំបាច់ត្រូវបានវាមកនៅក្នុងពេលនេះដើម្បីស្របតាមគោលដៅរបស់សហគមន៍ពាណិជ្ជកម្ម អ៊ីចឹងហើយតើពួកគាត់យល់ព្រមជាមួយនឹងកម្រោងការដែលគាត់ដាក់ឲ្យការអន្តរងចិត្តមនុស្ស subset ជារឿងរបស់ការផ្លាស់ប្ដូរការទទួលដឹងនិងបកប្រែពីអត្តន័យការផ្លាស់ប្ដូរកម្រោងបែបបដថ្មីភ្នាក់ងារច្រើនធ្វើចំពោះយើងមិនមែនយើងធ្វើទេអ្នកទៅផ្លាស់ប្ដូរកម្រោងបែបបដឲ្យយើងហើយយើងដំណើរការតាមវិធីសាស្ត្ររបស់យើងការគូសស្នាមិនមែនជាអ្វី នៅទីក្រៅពីឧស្សាហកម្មខ្នាតធំតែមានគោបំណងតែមួយដូចគ្នានៅក្នុងការដាក់គម្រោងបែបបត់ក្នុងការផ្លាស់ប្តូរគម្រោងបែបបត់ថ្មីឲ្យដល់ការទទួលដឹកលើក្នុងការបបប្រែអត្តន័យរបស់ក្រុមមនុស្សមួយចំនួនច្រើនមែនឬទេតើអ្នកគិតពិតមែនឬថាមានអ្វីជារឿងរបស់គួនប្រុសដែលតាក់តងជាមួយនឹងម៉ាក់របស់ស្រាបៀមួយម៉ាក់ឬមានអ្វីស្រាប់ស្រាលជាលក្ខណៈពិសេស ឈ្មួយនឹងបារីមួយម៉ាក់ប្រសិនបាអ្នកយកបារីវើជិនីស្លីមមួយដាំហើយតើឲ្យជុនជាតិអាបូរីជីនគាត់មកជាមិនយីទេថាហេបារីនេះពិតជាគួរឲ្យស្រាប់ស្រាទំនោររបស់គេដីតើតែអ្នកលោកក៏ដាក់ប្រອບទៅស្រស់ស្អាតហើយយើងក៏តបស្នងប្រសិនបាយើងតបស្នងមិនល្អគ្រប់គ្រាន់គាត់នឹងផ្លាស់ប្ដូរគម្រោងបែបបត់សាងជាថ្មី ហើយមើលថាតើវាបានផលឬទេការផ្លាស់ប្ដូរក្រុមហ៊ុនបែបបတ်ថ្មីក្នុងការឃោសនាដែលល្អបំផុតមួយប្រភេទទៀតដែលធ្វើឡើងដោយក្រុមហ៊ុន Pepsi រហូតមកដល់បច្ចុប្បន្ននេះតែអ្នករាល់គ្នាចង់ចាំបានថាដែលអ្នកគ្រប់គ្នាចង់ចាំបានគឺ Coca-Cola ល្អជាង Pepsi ដែលមានជីវៈប្រវត្តិគេឈ្មោះល្បីល្បាញ នៅក្នុងទីផ្សារมันមានអ្នកណាហានប្រៀបធៀបស្រាប់ហើយហើយมันមានផ្លូវដែល Pepsi អាចធ្វើអ្វីដើម្បីយកឈ្នះទីកន្លែងគ្រប់គ្រងផ្នែកទីផ្សាររបស់ Coca-Cola បានទីប្រសិនបើអ្នកហ៊ានតស៊ូជាមួយនឹងអ្នកអេតថាននៅក្នុងកម្រិតខ្ពស់ហើយអ្នកមិនអាចនិយាយថាយើងខ្លាំងជាងពួកគាត់របស់មនីគេมันមានថ្ងៃឈ្មោះជាក់នោះទេព្រោះតែ Pepsi ផ្លាស់ប្តូរស្ថានភាពបានក្នុងមួយប្រភពផ្នែក តាមរយៈនៃការប្រាស្រ័យដូរវិធីសាស្ត្ររបស់ការទូតទូស្គាល់ក្នុងការប្រែអត្តន័យរបស់មនុស្សមន ೀಯ សាសជាថ្មីនៅពេលដែល Pepsi ចាត់បណ្ដានាយយោដល់ Pepsi ចំនួន Pepsi នឹងផ្សព្វផ្សាយការប្រគួតប្រជែង Pepsi ចំពោះកាន់ផ្នែកខាងទីផ្សារវាបានប្រាស្រ័យដូរពីចំណុចតន់សោយហើយคล้ายទៅជាចំណុចរឹងមាំតែក្រុមហ៊ុន Pepsi ខូស្នាថាពិតប្រាកដណាស់ថា ហេតុការណ៍មួយគឺជាព្រះរាជារួយស្រាច់ទៅហើយប៉ុន្តែមកទាំងអស់គ្នានៅក្នុងថ្ងៃនេះតែម្ដងថាតើអ្នកចង់បានផលិតផលពីអតីតកាលឬក្នុងបច្ចុប្បន្នការឃោសនាបានប្រាស់បដោក្រុមហ៊ុនបែបបាត់របស់អតពលដែលមានមកជាយូរបស់កូកាកូឡាឲ្យខ្លះទៅជាចំណឹកផ្សាយនៅក្នុងថានៈដែលជាផលិតផលរបស់អតីតកាលមិនមែនជារបស់អនាគត タイプគាត់ក៏ផ្លាស់ប្ដូរក្រុមហ៊ុនបែបរបស់ក្រុមហ៊ុន Pepsi តែជាក្រុមហ៊ុនរងបន្តពីក្រុមហ៊ុន Coca-Cola នោះហើយคล้ายទៅជាក្រុមហ៊ុនដែលមានព្រៀបជាងតែក៏មានអវ័យការឡាងនៅទីបំផុតក្រុមហ៊ុន Coca-Cola ក៏សម្ដែងចិត្តចាត់ការអត្តពលរបស់ Pepsi ដោយការប្រើសំណូនតបតតទៅវិញដោយប្រើពាក្យថា Coca-Cola សម័យថ្មីហើយរឿងរ៉ាវជីវបន្តទៅទៀត ក៏ខ្លះទៅជាប្រវត្តិសាស្ត្ររបស់ការតស៊ូផ្នែកខាងទីសារតែម្ដងទៅពេលនេះយើងត្រូវរងចាំមើលថាការផ្លាស់ប្ដូរគម្រោងបែបប័ណ្ណថ្មីរបស់គូកាកូឡាតើមានការដាក់បង្ហាញជូនទាំងគូកាកូឡាសម័យបុរាណនិងគូកាកូឡាសម័យថ្មីនឹងទទួលបានលទ្ធផលឬទេព្រោះតែដំណើរការដោយពោចាត់ទុកថាជាគម្រូបរិបូររបស់ការផ្លាស់ប្ដូរគម្រោងបែបប័ណ្ណថ្មី ព្រោះការតស៊ូទាំងឡាយទាំងពួងមិនមែនជារឿងសេីណាមួយក្រៅតែអំពីការតស៊ូហើយផ្នែករូបភាពនៅលើសម្បាល់ដប់នោះទេវាអ s ្រៃទៅលើថាគម្រងវិធីសាស្ត្ររបស់នានានឹងដាក់ជាប់នៅក្នុងគូក្បាលរបស់អ្នកប្រាស្រ័យចរន្តជាងมันមានប្រយោជន៍ផ្នែកខាងសង្គមណាមួយនៅក្នុងភិសជ្ជៈតែផ្សំឡើងអំពីទឹកស្គរនិងសារធាតុកាបោន ឯធ្វើឲ្យថ្មែងពុកផុយនោះឡើយដោយมันមានអវ័យដែលតាក់តងជាមួយនឹងសង្គមរួមសម័យនៅក្នុងរសជាតិរបស់ Pepsi និង Coca-Cola តើតស៊ូជាមួយគ្នានោះទេប៉ុន្តែដោយការផ្លាស់ប្ដូរគម្រោងបែបបាត់ថ្មីនឹងផ្ដាល់និយមន័យដល់ពាក្យផ្សេងផ្សេងសារជាថ្មីឯធ្វើឲ្យ Pepsi អាចទទួលជោគជ័យកាន់ផ្នែកទីផ្សារយ៉ាងល្អប្រពន្ធនៅក្នុងប្រវត្តិសាស្ត្រតែកន្លងមកនីពេលថ្មីថ្មីនេះបាន ការប្រដៅគម្រោងបែបបដថ្មីគឺជាកតាសំខាន់អត្តបត្រសរុបសក្តីរបស់ក្តីប្រមាណមើងងាយទីនេះជាទឹកប្រាក់120លានដុល្លាររវាងអដាមស្នៃវិលៀមស៊ីវេម៉ាឡែនទីមួយនឹង CBS ផងដែរលោកវេម៉ាឡែននឹងទទួលបានការគ្រប់គ្រងយ៉ាងជ្រៅក្នុងគោលគំនិតរបស់គាត់នៅក្នុងតលាការ ខ្សែប្រមាន TV Guy បានដាក់ចំណងជើងធុំធុំថា Anatomy of a uh, smear តស៊ូពូពីចំពោះការទម្លាក់កំហុស CBS ចាប់ផ្ដើមដឹងខ្លួនកំពុងឋិននៅក្នុងលំដាប់ថ្នាក់លេខ2តើបជួរអ្នកសម្រាប់សម្រួលម្នាក់មកជួយឈ្មោះខាជុនស្កែនឡុនការងាររបស់គាត់នោះគឺការត្រឡប់ការកឹករបស់ប្រជាជនតែកំពុងតែ និយមទស្សនៈរបស់ Weiss Molland នឹងឲ្យមនុស្សឈប់ចាប់អារម្មណ៍យុទ្ធសាស្ត្ររបស់ប្រព័ន្ធនំអាការ60នាទីហើយចាប់ផ្ដើមងាកមកចាប់អារម្មណ៍ពីបំណងរបស់ Weiss Molland តែ CBS សង្ឃឹមយ៉ាងមុតមមថានឹងធ្វើការដោះប្រសោតក្នុងការពិតឲ្យបាននៅទីបំផុតនោះ Weiss Molland ក៏បានដោះពីបំណងព្រមទាំងនិយាយសុំទោសដែរការងារនេះធ្វើឲ្យ CBS ត្រូវជំពាក់គុណស្នាដៃ នៃការផ្លាស់ប្ដូរគម្រោងបែបថ្មីរបស់ Skeland យ៉ាងច្រើនបំផុតសារលោកងាកមកមើលខាងផ្នែកនយោបាយខ្លះពីរឿងរាល់ថ្ងៃអ្នកជំនាញខាងផ្នែកទីប្រษาនិងអ្នកជំនាញខាងផ្នែកទីប្រឹក្សាកាន់តែមានសារៈសំខាន់បន្ថែមឡើងគ្រប់ពេលវេលាការតស៊ូផ្នែកនៃការបង្កើតគម្រោងคล้ายទៅជារឿងចាំបាញ់នៅក្នុងផ្នែកខាងនយោបាយរបស់អាមេរិកតូហើយហើយជាច្រើនលើងនោះ ក <Ce> <and> <-tractorina> ៏ធ្វើឲ្យមើលឃើញហាក់ដូចជាថាមានតែផ្នែកមួយប៉ុណ្ណោះក្រៅពីការឆ្លងឆ្លើយរវាងរេកែននិងម៉ូដែលអ្នកសាស្ត្រពលមានចោមរោមមិនដឹងថាជាអវ័យពីភាគីទាំងពីរតែធ្វើឲ្យខ្លួនឯងមើលទៅល្អបំផុតរឿងទាំងអស់នោះគឺគម្រោងការបែបបាត់ដែលល្អល្អដែលអាចរៀបចំចាត់ចែងកែលម្អនៅក្នុងពាកគ្រប់ຫມាត់ដែលនិយាយចਿੰងមក មានហេតុផលអ្វីដែលធ្វើបែបនោះទាំងក្រុមបែបបាត់ទាំងពីយ៉ាងនេះមានសារៈសំខាន់មិនអនជាងគ្នាប៉ុន្មានទីលោករែកេនគឺជាកម្ពុជាគំរូរបស់អ្នកដែលផ្លាស់ប្តូរគំរូបែបបាត់បានយ៉ាងពូកែពូកែបំផុតតែម្ដងនៅក្នុងការឆាយឆឡងគ្នាលេខទី2រវាងការបោះឆ្នោតជ្រើសរើសប្រធាននាយកប្រដ័យនៅក្នុងការឆាយឆឡងគ្នាលេខទី1អាយុរបស់គាត់គឺជាចំណុចសំខាន់ នៅក្នុងការវាលុកជាលើកដំបូងនៅក្នុងការឃោសនាโรคសម្លិកឆ្នោតហើយក៏ជាការបិទរឿងដែលគាត់និយាយនោះគឺជាការប្លានបដូរគម្រោងបាយបាត់ដោយគ្នាផងដែរតើណានាណានាក៏ដឹងថាគាត់មានអាយុប្រហែលមិនមែនទេឬប៉ុន្តែអាការញ្ញោញញោប៉ុន្តែអាការញ្ញោញញោក្នុងការសរសៃពរមៀនរបស់អ្នកសារពរមៀនធ្វើអាយុរបស់គាត់តែជារឿងធម្មតា ខ្ល ਾਇ ជារឿងដែលធ្វើឲ្យមនុស្សគិតថាជាចំណុចអ្វីជាមាសឡើងមកបាននៅក្នុងអនាគតនៅនៅក្នុងការឆ្លៃឆ្លងគ្នាជាលើកទី2 Model ប្រវត្តិសាស្ត្រឫគុណម្ដងទៀតថាយុវរបស់ Rayken គឺជាឧបករណ៍ពន្យាបាលឡើងមកសារជាថ្មីម្ដងទៀតហើយមនុស្សមនីម្នាក់ៗអន្តិសាររងចាំចម្លើយឆ្លើយតបត្រឡប់ទៅវិញរបស់ Rayken តើសំលេងបញ្ហាពីភាពគួរឲស្អប់ខ្ពើម Rayken និយាយថាអត់ទេ គ <mí> ាត់មិនបានគិតថាអាយុគូតេជាកតាពិចារណានៅក្នុងការស្វែងរកសលักษณ์ឆ្នោតក្នុងពេលនេះទីព្រោះគាត់មិនចង់ធ្វើការវេប្រហាទៅកាន់ភៀបទន្លេសោយមានបទភាសារបស់គូបនិបៈទេហើយប្រយោគនេះត្រឹមតែមួយប្រយោគក៏ផ្លាស់ប្ដូរទៅជាករណីមានព្រៀបតែគាត់ផ្លាស់ប្ដូរពីគំរងអត្តន័យស ਾਇ ជាថ្មីដោយជីដោយដែរធានីអះអាងបានថាប្រធានបတ်រឿងអាយុនេះ มันមានជឿរឿងដែលគួរនិយាយដល់នៅក្នុងការប្រគពចែងទីទីនេះយើងច្រើនតែជួបប្រទេសឃើញថាការផ្លាស់ប្តូរគម្រោងបែបបត់ជាមួយនឹងអ្នកដាតីគឺជារឿងដែលងាយស្រួលជាងការប្រាប់ប្តូរគម្រោងបែបបត់ជាមួយនឹងខ្លួនឯងក្នុងពេលដែលបញ្ចេញទស្សនៈប្រសិនបើយើងព្យាយាមលុបរົດយន្តចាស់ចាស់របស់យើងឲ្យតំណាងម្នាក់នោះយើងដឹងថានឹងត្រូវដាក់គម្រោងបែបបត់នៅក្នុងការស្នើតម្លៃលុបរបស់យើង ដោយសង្កត់ធ្ងន់លើតែរឿងល្អល្អនិងលុបចោលនៅក្នុងរឿងដែលអក្រក់អក្រោះប្រសិនបើអ្នកចောင်းតែរົດយន្តរបស់អ្នកមានគម្រោងប័ណ្ណដែលខុសផ្លាយពីគ្នាការងាររបស់អ្នកក៏ជាការផ្លាស់ប្ដូរអត្តន័យនៅក្នុងការវាតម្លៃរបស់គាត់ផ្សេងទៀតថ្មីម្ដងទៀតប៉ុន្តែពួកយើងតែងអ្នកណាស់តែសុកចិត្តចំណាយពេលមកអង្គុយគិតបន្តិចថានឹងដាក់គម្រោងប័ណ្ណរបស់ការបញ្ចេញទស្សនៈជាមួយនឹងខ្លួនឯងដោយម្លេះខ្លះ នៅពេលដែលមានអ្វីការឡាងជាមួយនឹងយើងយើងនឹងបន្តបបផ្សោតការពិចារណានៅក្នុងចិត្តឡាងមកម្ដងទៀតហើយយើងក៏យល់ទៅថានឹងត្រូវរស់នៅជាមួយនឹងវាគិតមើលថាតើរឿងនោះវាល្ងីល្ងើប៉ុណាវាប្រៀបដូចជាការបញ្ឆេះរົດยนต์រួចហើយមកអង្គុយថាតានឹងទៅកាន់ទីកន្លែងណាឡោះនឹងឯងជាជាងការធ្វើបែបនោះអ្នកនឹងត្រូវ យល់ដងពីការសកសាយស្វែងយល់ជាមួយនឹងខ្លួនឯងនៅក្នុងលក្ខណៈដែលមានគំរុំណងមានទិសដៅនិងគូអោយតែទៀងនៅក្នុងបែបបទនៅក្នុងបែបដូចគ្នាដែលអ្នកធ្វើនៅក្នុងការធ្វើប័ណ្ណបញ្ហាជូនក្នុងផ្នែកការងារខាងពាណិជ្ជកម្មអ្នកចាំបាច់ត្រូវតែចាប់បានគម្រោងបែបបទនិងផ្លាស់ប្តូរគម្រោងបែបបទរបស់បពសាទសាជាថ្មីក្នុងលក្ខណៈដែលធ្វើឲ្យអ្នកធ្វើអ្វីៗ បានល្អៗមានវិធីសាស្ត្រមួយដែលធ្វើបានដោយងាយស្រួលគឺការប្រើប្រាស់គូគំនិតឲ្យព្រមប្រញ្ញត្តនឹងដឹងខ្លួនឯងគ្រប់ពេលវេលាយើងម្នាក់ម្នាក់ឆ្លប់តាមលឺរឿងរ៉ាវរបស់មនុស្សតែខ្លះទៅជាមនុស្សរៀងចាលតែម្ដងបន្ទាប់ពីມັນបានទទួលជោគជ័យក្នុងរឿងស្នេហាពួកគាត់នឹងមានអារម្មណ៍ឈឺចាប់ហើយត្រូវបានគេបោះបង់ចោលហើយសម្រេចចិត្តដល់ខ្លួនចេញពីសੰພັນភាពហើយធ្លាប់បានសាងមកអររយៈពេលជាច្រើនឆ្នាំ តាមការពិតនោះគឺជាសម្ព័ន្ធភាពដែលនាំមកស្ដីសឹកដល់ពួកគាត់ស្ទើរជាងការជ្រើសចាត់ហើយនោះគឺហេតុផលដែលពួកគាត់មិនចង់បដាច់នៅការដំណេកតំណងប៉ុន្តែការលុបចោលអនុសាសន៍រីល្អល្អចោលនិងរមូលតែទៅបដោតអារម្មណ៍គឺតែរឿងអក្រក់អក្រក់គឺជាការដាក់គម្រោងការបែបបត់ឲ្យដល់បបសាទដែលមិនល្អដោយការដោះស្រាយអាចធ្វើបានដោយការផ្លាស់ប្ដូរគម្រោងបែបបត់អាចទៅន័យសាជាថ្មី ជាអស់ម្លងមើលឃើញពីភាពសុបាយរីករាយហើយមើលឃើញរឿងរ៉ាវដែលទទួលបន្ថែមឡើងដែលបានទទួលបន្ថែមឡើងមើលឃើញភាពលូតលាស់ផ្សេងផ្សេងតបធ្វើឲ្យឈានបន្តទៅបានពីចំណុចវិជ្ជមាននិងផ្ដល់អំណាចឲ្យដល់ខ្លួនឯងដើម្បីនាំទៅបង្កើតសម្ព័ន្ធភាពដែលល្អប្រស្បាឡើងនៅក្នុងពេលអនាគតមកចំណាយពេលវេលាបន្តិច កើតអំពីស្ថានភាព៣យ៉ាងនៅក្នុងជីវិតដែលអាចផ្លាស់ប្ដូរខ្លួនអ្នកតើអ្នកអាចសម្លឹងមើលស្ថានភាពទាំងនោះបានប្រហែលយ៉ាងតើអ្នកអាចដាក់គម្រោងបែបប័តអែតណៃឲ្យដោះបបផ្សោទាំងនោះបានប្រហែលប្រភេទតើអ្នកយកដឹងពីអ្វីខ្លះពីការសម្លឹងមើលឃើញបែបប័តផ្សេងពីគ្នាតើរឿងរ៉ាវទាំងអស់នេះដោះលែងអ្នកឲ្យមានសេរីភាព តាមបាយលំនៅការក្នុងមេគាដែលខុសផ្លាយពីធៀបដើមយ៉ាងណាស់ខ្ញុំធ្លាប់បានលើអ្នកខ្លះគេនិយាយថាហើយទៅវិញរងឯដល់ម្លឹងណោះពេលខ្លះយើងមានការភ័យខ្លាចខ្លាំងក្នុងការធ្វើវាគឺជារឿងអាក្រក់ណាស់តើភាពភ័យខ្លាចគឺជាអ្វីទៅវាគ្រាន់តែជាសភាវៈកាយចិត្តតែប៉ុណ្ណោះចាំបានទេរឿងដែលនិយាយគ្នាមកបាក់ពីមុនគឺពេលដែលនិយាយគ្នាអំពីការជជែកគ្នា អំពីការចូលទៅស្ថិតនៅក្នុងហេតុការ Associate ក្នុងការសម្លឹងមើលនូវហេតុការ Risk Associate មិននឹងផ្លែបដោគម្រោងបែបបានអតន័យអ្នកត្រូវមានសមត្ថភាពក្នុងការដកខ្លួនចេញពីបាត់បសោតរបស់ភេផ្ទៃខ្លាចនៅក្នុងចិត្តនោះឲ្យបានជាមុនសិនដោយការសម្លឹងមើលនៅក្នុងលក្ខណៈសម្លឹងមើលហេតុការមិនមែនចូលទៅស្ថិតនៅក្នុងហេតុការបន្ទាប់ពីនោះមកអ្នកកាយផ្លែបដោការពិចារណានៅក្នុងចិត្តក្នុងការប្រើប្រាស់រាងកាយបាន ប្រសិនបើអ្នកថ្នាក់នៅក្នុងសភវិជ្ជា tt ដែលចូលអំណាចនៅពេលដែលអ្នកដឹងហើយថានឹងផ្លាស់ប្ដូរវាបានយ៉ាងណាបើអ្នកកំពុងតែធ្វើឲ្យខ្លួនឯងថ្នាក់នៅក្នុងគម្រោងបែបបាត់អត្តន័យដែលมันផ្ដោលនៅលទ្ធផលល្អដល់អ្នកទីឲ្យអ្នកធ្វើការផ្លាស់ប្ដូរគម្រោងបែបបាត់សារជាថ្មីឬមួយនៅក្នុងការផ្លាស់ប្ដូរគម្រោងបែបបាត់អត្តន័យគឺជាការផ្លាស់ប្ដូរអត្តន័យរបស់បបិសោតឬការប្រព្រឹត្តឲ្យធ្វើការដឹកគ្រប់ទីស្ថានការ ដែលមានជាមួយនឹងបកលម្នាក់តែធ្វើឲ្យអ្នកមិនចូលចិត្តឡើងមកមួយរឿងនោះជារឿងដែលនិយាយអំពីការប្រព្រឹត្តរបស់គាត់តែបានបង្កើតនូវអតន័យមួយឡើងមកហើយសារល្បងមកគិតមើលគូស្វាមីភរិយាតែស្វាមីចូលចិត្តធ្វើមហូបអាហារយ៉ាងឆ្ងាញ់ពិសាហើយក៏ចង់ឲ្យមានអ្នកសរសើរពី្អ្វីដែររបស់គាត់ចំណែកឯភរិយាមិននិយាយអ្វីទេអ្នកនៅតែស្ងៀមគ្រប់ពេលវេលា ដោយក្នុងរឿងការបរិភោគអាហារធ្វើឲ្យស្វាមីមិនសូវពេញចិត្តជាខ្លាំងប្រសិនបានាងក៏កំពុងតែឆ្ងាញ់ពិសាជាមួយនឹងអាហាររបស់គាត់ហើយនាងក៏គួរតែនិយាយអំពីវាខ្លះប្រសិនបានាងមិននិយាយនាងត្រូវតែមានអារម្មណ៍មិនពេញចិត្តតែក៏នឹងផ្លាស់ប្តូរគំរោមបែបបទអធន័យរបស់បារម្ភម្នាក់នេះបានពីតង្វើរបស់ភរិយារបស់គាត់យ៉ាងណាចូចងចាំទុកថារឿងសំខាន់សម្រាប់គាត់គឺការកោតសរសើរនៅក្នុងផ្ទៃដៃ ក um, ារផ្លាស់ប្តូរគម្រោងបែបបន្តឥតន័យសាយជីវ្ម្័យគឺជាការផ្លាស់ប្តូរឥតន័យផ្ដោនៅលើការគ្រប់គ្រងរឿងរ៉ាវដែលសំខាន់សម្រាប់ភៀកគីមខាងទៀតនឹងធ្វើនៅក្នុងលក្ខណៈដែលភៀកគីមខាងទៀតមិនដែលធ្លាប់កត់បែបនោះពីមុនមកយើងអាចនឹងណែនាំដល់អ្នកដែលធ្វើមហូបអាហារនោះថាជួនកាលគុរបស់គាត់អាចនឹងពេញចិត្តជាមួយនឹងរសជាតិរបស់អាហារយ៉ាងខ្លាំង រហូតមិនចង់ខាត់มองទៅវិលីបរិភពដោយការមកអង្គុយនិយាយអំពីម្ហូបอาหารនោះតើការធ្វើមានសម្លេងខ្លាំងជាងការនិយាយមិនមែនទេឬវិធីមួយទៀតដែលអាចប្រព្រឹត្តបានគឺការធ្វើឲ្យគាត់ផ្លាស់ប្តូរគំរូបែបបដអត្តន័យរបស់អាការៈក្រិយារបស់ខ្លួនគាត់ផ្ដាល់ស ਾਇ ជាថ្មីយើងអាចប្រាប់ជាមួយនៅគាត់ថាតែมันធ្លាប់មានខ្លះទេឬដែលអ្នក ន <rlaughs> <para> ឹងភេរីអង្គួយបរិភោគអាហារយ៉ាងស្ងប់ស្ងាត់នឹងមានសក្កិសកបំផុតតាពេលនោះអ្នកមានអារម្មណ៍ដូចបម្លែងនៅក្នុងចិត្តការប្រព្រឹត្តរបស់ភេរីរបស់គាត់ទៅក្រាន់តែជាការរំខាននៅក្នុងគម្រោងបែបបាត់តែគាត់ដាក់ការរំខានចូលទៅក្នុងករណីបែបនេះទៅក្នុងករណីបែបនេះអ្នកក្រាន់តែបាត់បែនទៅតាមក្រតិស័កបំពេញបន្ទួចនៅក្នុងការផ្លាស់ប្ដូរគម្រោងបែបបាត់តែប៉ុណ្ណោះ ការប្លះបដោគម្រងបែបបទចំណុចទី2គឺជាការប្រាប់បដោការប្រព្រឹត្តរបស់អ្នកផ្ទល់ដែលអ្នកមិនជោចិតតាមធម្មតានោះអ្នកមិនជោចិតវាក៏ព្រោះថាអ្នកមិនជោចិតរឿងដែលវានិយាយអំពីអ្នកឬអ្នកមិនជោចិតរឿងអេវីណនមកកាន់អ្នកវិធីប្លះបដោគម្រងបែបបទរបស់វិស័យជាថ្មីគឺការអ្នកគិតដល់ស្ថានភាពដតីឬប្រធានបទដតីតែជាការប្រព្រឹត្តនោះអាចបងកជាប្រយោជន៍ ឲ្យដល់អ្នកក្នុងការបានទទួលនៅរឿងដែលអ្នកត្រូវការសនមតថាអ្នកគឺជាអ្នកលក់ហើយអ្នកត្រូវការចំណាយពេលសិក្សាពីប្រសិទ្ធផលយ៉ាងមុតច្បတ်បំផុតនោះដល់ពេលលក់ប៉ិតប្រកាសអ្នកក៏មានការទៅតុនទៅរោគភាពលំអៀងនៅក្នុងការបញ្ជូនព័ត៌មានដល់អតិថិជនរហូតតើតែមិនអាចទទួលយកបានតែពេលខ្លះក៏ជាការពន្យាពេលក្នុងការស្រាវជ្រាវចិត្តទិញ ចិនតទៅទៀតសំណួរគឺតើការប្រព្រឹត្តបែបនេះនឹងមានប្រយោជន៍នៅក្នុងស្ថានភាពណែបានខ្លះតើការសរសេរសក្តីដែរជាការគុសនានឹងការធ្វើសំណើឯកសារដើម្បីរក្សាទុកបានដែរឬទេឬសរសេររឿងរាវផ្នែកខាងបច្ចេកទេសតើពាន់ជាមួយនឹងផលិតផលនោះល្អឬទេកាក់ទូបានពលរដ្ឋមានច្រើននឹងអាចតេទៀងយកមកប្រើប្រាស់បានព្រៀងព្រៀងទៅតាមតម្រូវការហើយនឹងមាន ប្រយោជន៍យ៉ាងច្រើននៅក្នុងការប្រើប្រាស់កាងីឬជួយធ្វើលំហាត់ដល់គូនគោមរបស់អ្នកអញ្ចឹងហើយតើអ្នកអាចមើលឃើញបានថាបញ្ហាមិនមែនស្ថិតនៅលើអកបកិយាទេប៉ុន្តែវាស្ថិតនៅលើការនាំយកទៅប្រើប្រាស់កាងីអ្នកអាចក៏ដល់គម្រូររឿងរ៉ាវខ្លះនៅក្នុងជីវិតរបស់អ្នកបានខ្លះដែរឬទេសកម្មភាពគ្រប់យ៉ាងរបស់មនុស្សមានប្រយោជន៍បើมันផ្លូវមួយក៏ផ្លូវមួយទៀតដែរការរំលងថ្ងៃនេះហើយរងចាំថ្ងៃស្អែក មកតើហាក់ដូចជារឿងគ្មានប្រយោជន៍តើវាមែនល្អទេឬតែរំលងទៅខឹងក្រោតក្នុងថ្ងៃស្អែកឬទៅសើចសើចនៅក្នុងថ្ងៃដតៃទៀតជំនួសវិញដែលនឹងធ្វើឲ្យអ្នកមិនត្រូវមានរឿងរាវបែបនោះទេនេះឯសើចសើចយល់ដឹងដោយការធ្វើមហាត់អំពីរឿងការផ្លាស់ប្ដូរគម្រូបែបបាត់អត្តន័យសាជាថ្មីជាមួយនឹងរូបភាពឬបាត់សើចដែលធ្វើការខ្វល់ខ្វាយ ចិត្តឲ្យដល់អ្នកបានឧទាហរណ៍ដូចជាចូលគិតដល់បុគ្គលឬបបសាដៃកំពុងតែធ្វើឲ្យអ្នកមានគោដៅនៅក្នុងចិត្តអ្នកត្រូវត្រឡប់ទៅផ្ទះវិញបន្តពីថ្ងៃជួបសម្ណានអាក្រក់មួយថ្ងៃហើយរូបអ្នកក៏ត្រូវមកអង្គុយគិតអំពីរឿងកម្រោងការឥតបានកាដែលលោកប្រធានបញ្ជាឲ្យធ្វើពីមុនពេលដែលត្រូវត្រឡប់មកផ្ទះវិញផងដែរពិសេសការបោះបង់ចោលអ្នកបែរតំណយកនូវភារកិច្ចតាមតាំងជួបខ្លួនຕະឡប់ទៅផ្ទះតាមទៀត ឯកំពុងតែអង្គុយមើលទូរទស្សន៍ជាមួយនឹងកូនចៅប៉ុន្តែត្រូវមានអារម្មណ៍ខាំងក្រៅជាមួយនឹងលោកប្រធានលងៀងអើហើយនឹងគម្រោងការស្គួតឡបស្័យគេនោះជាជាងការបណ្ដោយឲ្យគូក្បាលបង្កើតភាពគ្មានក្តីសុកតាល់អ្នកនៅក្នុងថ្ងៃសម្រាកចុងសប្តាហ៍អ្នកអេសសាយល់ដឹងពីវិធីប្រាប់បដូរគម្រោងបែបបានអតនីរបបបិសោតសារជាថ្មីក្នុងលក្ខណៈដែលធ្វើឲ្យអ្នកสบายចិត្តឡើងមកបាន ជាបណ្ដាប់នៃការដកថយខ្លួនឯងចេញពីហេតុការណ៍នេះដោយការមិនចូលទៅថិតនៅក្នុងហេតុការណ៍របស់ខ្លួនឯងនាំយករូបភាពអារម្មណ៍របស់លោកប្រធានដាក់ចូលទៅក្នុងប្រអប់ដៃពវេនតាកំ pl ែងធុំធុំរួមជាមួយនឹងច្រមុះធុំមានពុកមាត់ពុកចង្ការពេញផ្ទៃមុខរបស់គាត់មានលើសសម្លេងរបស់គាត់និយាយដូចជាតុក្កតាកំ pl ែងហើយមានអារម្មណ៍ថាគាត់មានភាពកောက်ក្រៅនិងមានរាងតូចលាត ហើយនៅលើសំឡេងរបស់គាត់មកសុំអង្វរអ្នកហើយអ្នកជួយធ្វើកម្រោងការនេះជួយខ្ញុំបន្តិចចុះណាបន្ទាប់ពីតតៃរឿងរ៉ាវទាំងនេះឡើងមករៀបរយហើយជួនកាលអ្នកអាចជួបជ្រៀបថាគាត់ថានៅក្រៅការគៀបសង្កត់ក្នុងជួនកាលគាត់អាចផ្លេចវារហូតដល់តែដល់នាទីចុងក្រោយបំផុតតែមក5នាទីពេលខ្លះអ្នកអាចនឹងចងចាំពេលវេលាដែលកើតមានដូចគ្នានេះជាមួយនឹងអ្នកដតី ជាសាកសួរខ្លួនឯងថាតើស្ថានភាពនេះគឺជារឿងធម្មធម្មណាស់សម្រាប់អ្នកបែបនោះឬដល់ថ្នាក់ដែលអ្នកសោកចិត្តបណ្ដោយឲ្យវាបំផ្លាញថ្ងៃឈប់សម្រាកថ្ងៃចុងសប្ដាហ៍របស់អ្នកឬថែវាមានហេតុផលពិតប្រក្រតីណាមួយដើម្បីបណ្ដោយឲ្យវារំខានចិត្តគំនិតក្នុងពេលវេលាដែលអ្នកសម្រាកនៅផ្ទះខ្ញុំមិនបាននិយាយថាខ្ញុំគេចបេះពីបញ្ហាដែលកំពុងតែកើតមានឡើងពិតពិតនោះទេ ជូនការអ្នកចាំបាច់ត្រូវមានការងារថ្មីជូនការអ្នកចាំបាច់ត្រូវសិក្សាស្វែងយល់ឲ្យច្បាស់ឡើងនៅក្នុងការធ្វើការងាររបស់អ្នកប៉ុន្តែបើបញ្ហានោះគឺជារឿងនៃការឡើងអ្នកចាំបាច់ត្រូវតែจัดการជាមួយនឹងវាជាជាងការប ндай ប ндай ឲ្យវាបើបញ្ឆោតចិត្តធ្វើដោយជ្រุกมันคล้ายទឹកដៅឬមានតែរូបភាពនៅក្នុងផ្លូវអវិជ្ជាមានតែគួរឲ្យភ័យខ្លាចនៅក្នុងចិត្តតែអ្នក ត្រូវខ្លះជាភេគីដែលត្រូវបានគីប្រព្រឹត្តមកលើខ្លួនគ្រប់ពេលវេលាគេធ្វើឲ្យអ្នកត្រូវអនុវត្តចម្ពោះអ្នកដែលនៅក្បែរអ្នកដោយมันគួរឲ្យមានការមិនស្របចិត្តចូលប្រាក់តោគម្រងបែបបត់ខាងផ្នែកគូគណិតឲ្យបានទទួល២៣ដងហើយលើចុងក្រោយតែពេលដែលអ្នកបានជួបជាមួយនឹងលោកប្រធានរបស់អ្នកអ្នកអាចនឹងឃើញគាត់ពាក់វែនតា ជ្រមោះធំមានពុកមាត់បង្កឲ្យកើតមានអារម្មណ៍នៃខុសផ្ល ্লাই ទៅហើយគាត់នឹងដឹងពីអារម្មណ៍ប្រតិកម្មតែប្រែប្រួលរបស់អ្នកធ្វើឲ្យការវិទិក្នុងការអនុវត្តដល់គ្នាក្នុងលក្ខណៈថ្មីជាជាំទម្រង់បែបបដដែលជំរុញក្នុងការតបស្នងបែបចាស់ចាស់ដែលធ្លាប់ធ្វើនៅក្នុងអតីតកាលខ្ញុំបានប្រែប្រដៅគម្រោងបែបបដអទន័យសាជាថ្មីទាំងនេះថាវាគឺជារឿងតូចតាចជាមួយនឹងរឿងរាវតែអ្នកដតីមើលឃើញថាវាគឺជាបញ្ហាធំដុំ ជាញឹកញាប់ណាស់នៅក្នុងស្ថានភាពដែលច្របូកច្របល់អ្នកអាចនឹងត្រូវប្រព្រឹត្តការប្រាប់បដូរគម្រោងបែបបាត់ថ្មីទូចទូចជីវៈបន្តបន្ទាប់គ្នាដើម្បីឲ្យសម្ដែងដល់សភាវៈចិត្តហើយត្រូវការម្តងបន្ទិចម្តងបន្ទិចរហូតទាល់តែសម្ដែងចុះជ្រីនៅក្នុងអត្ថបទបែបទូលំទូលាយការប្រាប់បដូរគម្រោងបែបអត្ថន័យថ្មីអាចនាំយកមកប្រើប្រាស់កម្ចាត់អារម្មណ៍ផ្នែកអវិជ្ជមានបានស្ទើរតែគ្រប់រឿងបច្ចេកទេស ឯបប្រ <Sellt> like, the uh, ើប្រាស់បានទទួលផលល្អមួយចំណុចគឺការបង្កើតរូបភាពនៃការស្រមៃស្មိုင်းថាខ្លួនឯងនៅក្នុងโรงພិបយុនសម្លឹងមើលឃើញបាត់បន្សោតនៃកំពុងតែបង្កើតនូវភិបស្មុកស្ណាយហើយបានខ្លួនឯងដែលកំពុងតែឋិតនៅក្នុងគូក្បាលរបស់អ្នកដំบูร្មងអោះហើយអ្នកបង្ហាញពីបាយបាត់បង្វិលតម្រង់ស្ពួរទៅខាងមុខយ៉ាងឆាប់រហ័សដោយជាតកតាហើយនឹងដាក់ចម្រៀងសัตว์ចូលទៅជាមួយគ្នាហើយមានសម្លេងដោយជាព្យានោខ្សល បន្តមកក៏បង្វិលទៅក្រោយមើលឃើញរូបភាពដែលបញ្ហាញឲ្យឃើញចំណ ላይ ចំណ ላይ គ្រប់ពេលចូលសាសរបងប្រាប្រទេសនេះជាមួយនឹងរឿងរ៉ាវដែលកំពុងតែរំខានចិត្តអ្នកมันຢູ່ប្រហែលអ្នកនិងរំលីកម្លាំងផ្នែកអវិជ្ជមានរបស់វិចាវទៅបានបច្ច័យប្រទេសដូចគ្នានេះប្រើបានជាមួយនឹងការភ័យខ្លាចប៉ុន្តែអ្នកត្រូវដាក់ភាពរីរាយចូលទៅឲ្យធ្វើបែបនោះគឺអាការភ័យខ្លាចចរន្តទៅចាក់ឫសចូលទៅជ្រៅ ក្នុងប្រព័ន្ធប្រព័ន្ធប្រាសាទបែបផ្លត្រូវអញ្ចឹងហើយទើបអ្នកត្រូវដកខ្លួនចេញមកឲ្យឆ្ងាយបំផុតដើម្បីឲ្យបានផ្លាស់ប្ដូរគម្រោងបែបបទអត្តន័យថ្មីបានយ៉ាងមានប្រសិទ្ធភាពអាករភ័យក្លាយនៅមានប្រតកម្មខ្លាំងដល់ថ្នាក់ត្រឹមតែកត់ដល់វាតែប៉ុណ្ណោះវិធីដំណើរការជាមួយមនុស្សដែលមានអាករបែបនេះគឺការឲ្យគាត់ដកខ្លួនចេញពីបបសាអូតដល់មិនយក ខ្លួនចូលទៅឋាននៅក្នុងការពិចារណានៅក្នុងចិត្តជាច րան លើកយើងហៅថាការដកខ្លួនចេញពងរៀងហេតុការ២ឈាន double dis association គំរូមានដោយតទៅនេះប្រសិនបំណែកមានอาการឆាប់ភ័យខ្លាចនៅក្នុងរឿងរ៉ាវណាមួយឲ្យសារបងអនុវត្តតាមការហ្វឹកហាត់បែបនេះសាកមើលហើយវិលត្រឡប់ទៅរកពេលវេលាដែលអ្នកមានអារម្មណ៍មានអំណាចយ៉ាងពេញទំហឹងនោះមានភាពស្វែងរក ហើយចូលវិលទៅឡប់ទៅកាន់សភាវៈចិត្តនោះនឹងមានអារម្មណ៍គិតដល់អារម្មណ៍ដែលរងមួមហើយនឹងជឿជាក់ជាបន្តទៅទៀតឲ្យមើលឃើញខ្លួនឯងបានទទួលការគ្រប់គ្រងពីពលិរិយស្មីហើយនៅជំនវិញនៅពេលដែលអ្នកបានទទួលការការពារគ្រប់គ្រងហើយឲ្យចូលទៅកាន់រោគភិបជននៅក្នុងចិត្តតែអ្នកចូលចិត្តអង្គុយចុះនៅលើពូកសម្លឹងមើលទៅកាន់អេក្រង់ដែលស្រស់ស្អាត ជាបន្តទៅទៀតឯកថាខ្លួនឯងអន្តែចេញទៅកាន់កន្លែងមិនចាំងភៀបយុននឹងឲ្យគិតដល់ពេលវិលថានៅតែមានពលឺរស្មីការពៀជុំវិញខ្លួននៅឡើយព្រួយឲ្យសម្លឹងមើលមកខ្លួនឯងអេកំពុងតែអង្គុយមើលអេក្រង់តែតេស្អាតក្រៅពីធ្វើបែបនោះហើយឲ្យសម្លឹងមើលទៅកាន់អេក្រង់រូបភាពដែលនៅស្ងៀមជារូបភាពសត្វខ្មៅរបស់អាការៈភេកខ្លាច គ <Siser> um <Sess> <inizi give you helpogly listings">., <Sud> ឺបបសានាមួយដែលពិបាករំខានចិត្តអ្នកអធិបឈោអ្នកកំពុងតែសម្លឹងមើលទៅកាន់ខ្លួនឯងតែកំពុងតែអង្គុយនៅក្នុងចំកណ្ដាលអ្នកទស្សនានៅមើលឃើញថាខ្លួនឯងកំពុងតែសម្លឹងមើលរឿងរ៉ាវនៅលើអេក្រង់ទិដ្ឋភាពជនតែជាការដកហេតុការចេញពីចេញមកពីដងផ្ទូមទួនគ្នានៅក្នុងសភវិចិត្តនោះហើយបងវិលរូបភាពសខ្មៅត្រឡប់ទៅក្រោយយ៉ាងលឿន បំផុតតាមដែលអាចធ្វើទៅបានដើម្បីឲ្យមើលឃើញរឿងដែលរំខានចិត្តចេញមកជារូបរាងច្បាស់ដោយជារូបនៅក្នុងខ្សែព្យញ្ជនឬឲ្យដោយជារឿងកំព្លែងដែលគ្មានសិល្បៈហើយនឹងសង្កេតមើលអកិប្បកិរិយារបស់ខ្លួនឯងតែគណៈពេលដែលមើលឃើញខ្លួនឯងមើលខ្សែព្យញ្ជននៅលើអេក្រង់យើងមកឈានបន្តមួយជំហានទៀតប្រសើរជាងខ្ញុំចង់ឲ្យផ្នែកមួយរបស់អ្នក ដែលមានអំណាចហោះឡើងទៅកាន់កន្លែងនឹងចាំងខ្សែភាពយន្តនោះហើយហោះត្រឡប់មកចូលទៅក្នុងរាងកាយរបស់អ្នកដែលក compong តែអង្គុយរួចហើយក្រោកឡើងដើរទៅកាន់អេក្រង់ភាពយន្តអ្នកគួរតែធ្វើបែបនោះបាននៅក្នុងលក្ខណៈដែលជឿជាក់និងរឹងមាំបន្ទាប់មកឲ្យអ្នកប្រាប់តរខ្លួនអ្នកហើយនៅលើអេក្រង់ចំនួន2 3វិធីដើម្បីអាចជួយផ្លាស់ប្ដូរបទសាស្ត្រនោះ ប្រប្រដ្ឋោជាបែបដតីបានវាគឺជាគម្រោងបែបប័ណ្ណអត្តន័យថ្មីចំនួន2ឬ3គម្រងដែលមានសាច់រឿងថ្មីឬមានក្រមសារថ្មីក៏បានតែអាចជួយធ្វើឲកួតរៀបចំបាន supply ពីមុនដោយចាប់តាំងពីពេលនេះទៅរហូតដល់អនាគតវាគឺជាវិធីសាស្ត្រដែលខ្លួនអ្នកជាថ្មីថ្មោងទបតលជាមួយបច្ចុប្បន្ននៅក្នុងគោលគំនិតរបស់អ្នក តែមានបបិសោល្អហើយអ្នកចាំបាច់ត្រូវការឈឺចាប់ឬភ័យខ្លាចអ្នកមានអំណាចពេញលែងនៅក្នុងពេលនេះច្រើនជាងពេលដែលអ្នកធ្លាប់នៅពីក្មេងកំឡោះក្រមុំហើយបបិសោនៅក្នុងអតីតកាលគឺជារឿងដែលມັນវិលត្រឡប់មកទៀតទេនឹងມັນមានអវ័យច្រើនជាងនោះទេជួយជួយឲ្យខ្លួនអ្នកផ្ទាល់ជឿជាងអ្នកទុនសោយនៅក្នុងផ្នែកផ្លូវចិត្តរបស់អ្នក អ្នករៀបចំចាត់ការជាមួយនឹងរឿងរ៉ាវតែมันអាចទុបតលជាមួយនឹងវាបានមកពីមុនបន្ទាប់ពីនោះក៏ដើរឲ្យចូលចង្វាក់ຕະឡប់ទៅកាន់កន្លែងអង្គុយឲ្យអង្គុយសម្លឹងមើល4ព្យញ្ជនដែលផ្លាស់ប្ដូរទៅនោះឲ្យធ្វើការបញ្ចាំង4ព្យញ្ជនដូចគ្នានេះនៅក្នុងកូដបែបរបស់អ្នកប៉ុន្តែនៅលើកនេះឲ្យសម្លឹងមើលខ្លួនអ្នកផ្ទាល់តែអាចទុបតលជាមួយនឹងស្ថានភាពដូចគ្នានោះបានដោយភាពជឿជាក់បំផុត ដោយតែអ្នកដឹកដីអាចគិតបាននៅក្នុងពេលដែលអ្នកធ្វើរឿងបែបនោះបានសម្ដែងអ្នកគូតែដាលត្រឡប់ទៅកាន់អេក្រង់ហើយបង្ហាញពីភាពរីករាយជាមួយនឹងខ្លួនឯងនៅក្នុងអេក្រង់ភាពយន្តនោះអោបគាត់ឬនាងដែលរួចផុតពីភាពភ័យខ្លាចឬសក្តីឬពីសក្តីຕົកវេទនានោះមកបានក្រោយមកហើយគេឃើញខ្លួនអ្នកនៅក្នុងអេក្រង់ភាពយន្តនោះត្រឡប់ចូលមកក្នុងរាងកាយរបស់អ្នកវិញ អដងថាក៏ឬនៀងមានអំណាចចារដូចតែมันធ្លាប់មានមកកាលពីមុននឹងជាផ្នែកដែលសំខាន់មួយនៅក្នុងជីវិតរបស់អ្នកឲ្យធ្វើបែបនេះជាមួយនឹងអាការភេក្លាជាចរន្តចាំងដែលអ្នកមានហើយនឹងធ្វើដូចគ្នានេះជាមួយនឹងអ្នកដតីរឿងនេះអាចជាបបផ្សោតតែព្រោះអំណាចចរន្តលឹះលុបដល់អ្នកតែម្ដងខ្ញុំអាយធ្វើឲ្យអ្នកមានអាការភេក្លាខ្លាំងមកអស់មួយជីវិតមានសេរីភាពពីវាបាន នៅត្រយៈពេលជាច្រើនលើកច្រើនសារនៅក្នុងរយៈពេលត្រឹមតែប៉ុន្មាននេតិតែប៉ុណ្ណោះតែហេតុអ្វីទៅវាទទួលបានលទ្ធផលពីព្រោះការចូលទៅកាន់សភាវៈចិត្តដែលខ្លាញ់នោះនឹងត្រូវប្រព្រឹត្តការពិចារណានៅក្នុងចិត្តនៅក្នុងលក្ខណៈមួយជាពិសេសຫາប្រសំណបញ្ញៈប្រាស់បដូរលក្ខណៈអាចក្លះបដូរការពិចារណានៅក្នុងចិត្តនោះបានអ្នកនឹងផ្លាស់បដូរសភាវៈចិត្តរបស់បុគ្គលនោះបង្កើតឡើងក្នុងពេលដែលបុគ្គលនោះគិតដល់បបសាទទយពរួយមកហើយ សម្រាប់អ្នកខ្លះបែបហ្វឹកហាត់ទាំងនេះមានចំនួនជាច្រើននៃត្រូវការភាពមានវិន័យនិងអំណាចនៃការពិចារណាដែលពួកគាត់មិនធ្លាប់ជួទៅដល់នៅក្នុងអតីតកាលដោយអាស្រ័យហេតុនោះហើយត្រូវធ្វើឲ្យចំណុចយុទ្ធសាស្ត្រក្នុងចិត្តជាច្រើនចំណុចឲ្យខ្ញុំផ្ដោតឲ្យឯងអ្នកខ្លះទៅជារឿងចម្លែកនៅក្នុងពេលដំបូងដំបូងតែយ៉ាងណាក៏ដោយគូក្បែររបស់អ្នកអាចដំណើរការទៅបាននៅក្នុងលក្ខណៈនេះហើយប្រសិនបើអ្នកហ្វឹកហាត់បានយ៉ាងល្អមកចត់ អ្នកនឹងមានភាពសត់ជំនាញទៅរឿយរឿយរឿងសំខាន់មួយចំណុចដែលត្រូវចောင်းចាំទុកតកតកតងជាមួយនឹងការប្រាប់ដូរគម្រោងបែបបណ្ឌិតថ្មីគឺអកកម្មិការក្រុមយ៉ាងរបស់មនុស្សមានកោដៅនៅក្នុងប្រធានបាត់រឿងរាវខ្លះប្រសិនបើអ្នកជួបបរិយអ្នកមិនបានធ្វើព្រោះថាអ្នកចូលຈັດការដែកសារធាតុមហារិទ្ធចូលទៅក្នុងសួនប៉ុន្តែអ្នកធ្វើព្រោះថាការជួបបរិយ បើអ្នកមានអារម្មណ៍ទុស្រាលឬធ្វើឲ្យខ្លួនមានសុបាយចិត្តឡើងនៅក្នុងស្ថានការណ៍ផ្នែកខាងសង្គមចំណុចខ្លះអ្នកយកការប្រព្រឹត្តនេះមកប្រើដើម្បីបង្កើលទ្ធផលដែលអ្នកគិតថាមានប្រយោជន៍មួយចំនួនដល់ខ្លួនអ្នកអញ្ចឹងហើយនៅក្នុងករណីខ្លះអ្នកនៅប្រទេសឃើញថាអ្នកអាចប្រព្រឹត្តទៅបាននៅក្នុងការផ្លាស់ប្ដូរគំរូបែបបាត់អតន័យរបស់ការប្រព្រឹត្តតែมันប្រឈមមុខជាមួយនឹងតម្រូវការជាច្រើនតែប្រព្រឹត្ត នោះនំយកមកឲ្យនេះគឺជាបញ្ហាដែលពេលខ្លះវាការឡាននៅក្នុងពេលដែលអ្នកខ្លះត្រូវការប្រើប្រាស់ការឆក់ដោយខ្សែភ្លើងដើម្បីព្យាបាលលទ្ធផលដែលមិនដែរមកពីការជួបបរិយជួនកាលពួកគាត់អាចនឹងត្រូវឆក់ទៅការរឿងរាវដែលពិបាកស្មោះស្មើរគ្នាទៅជាការខ្វល់ខ្វាយចិត្តគ្រប់ពេលលីឬការបរិភោគច្រើនហួសតម្រូវការខ្ញុំមិនបាននិយាយថាវិធីនេះគឺជារឿងដែលអាក្រក់ទេខ្ញុំគ្រាន់តែនិយាយថា ព្រមិសរៈប្រចាយដែលយើងនឹងស្វែងរកចេតនាតែយើងមិនដឹងខ្លួនឲ្យឲ្យឃើញដើម្បីឲ្យយើងបានតបស្នងម្រូការដែលពិតប្រាកដនៅក្នុងលក្ខណៈដែលល្អប្រសើរជាងនេះអិរិយាបថរបស់មនុស្សអាចកែសម្រួលឲ្យសមរម្យបានបើមិនផ្លោះមួយក៏ផ្លោះមួយទៀតដែរពេលត្រូវបញ្ចេញ mold ឲ្យតបស្នងតណ្ហភាពចាំបាច់ឲ្យបានយើងអាចនឹងធ្វើឲ្យមនុស្សមនីស្អប់ការ ជប់បារីដោយគ្មានបញ្ហាប៉ុន្តែខ្ញុំនឹងត្រូវឲ្យជឿជាក់ផងដែរថាអាចនឹងស្វែងរកវិធីជ្រើសរើសថ្មីឲ្យពួកគាត់ធ្វើដោយមិនមានផលប៉ះពាល់ខាងផ្នែកអវិជ្ជមានដែលការពិការជប់ជក់បារីផងដែរប្រសិនបើការជប់បារីធ្វើឲ្យគាត់មានអារម្មណ៍ទុសាឬជ្រឿជាក់ឬគ្រប់គ្រងខ្លួនឯងបានពួកគាត់នឹងត្រូវទទួលបានវិធីដើម្បីឲ្យផលប្រសើរជាងនេះដើម្បីតបស្នងដំណរការដោយគ្នានោះដែរ លោករីឆាតបែនឡឺនិងលោកច ான் கிர េនដឺបានចេញបែបប័ណ្ណប្រព័ន្ធដំណើរការផ្លាស់ប្ដូរគម្រោងបែបប័ណ្ណអត្តន័យថ្មីទឹកចំនួន6ចំណុចនៅក្នុងការផ្លាស់ប្ដូរអកការកិរិយាហើយតែមិនមែនជាតម្រូវការឈ្មោះទៅកាន់អកការកិរិយាដែលគួរធ្វើតែនៅតែអាចទទួលផលប្រយោជន៍ដូចនេះនូវអកការកិរិយាចាស់នៅធ្លាប់ដាល់ឲ្យដូចតទៅនេះ1ចូលបញ្ជាក់ឲ្យច្បាស់លាស់ថាអ្នកចាំប្រាប់តូវអកការកិរិយាណែ ២ចូលបង្កើតទំនិញតំណងជាមួយនឹងផ្នែកដែលជាអារម្មណ៍និងគិតដើម្បីបង្កើតអរិយធម៌នោះចូលចូលទៅខាងក្នុងຫາសួរសំណួរជាបន្តទៅនេះដល់ថ្នាក់ក្នុងសភាវិចិត្តដែលដឹងខ្លួនល្មមនឹងទទួលប្រមាណដើម្បីធ្វើការត្រួតពិនិត្យក្នុងរីកាពីការប្រាពបដូរណាមួយតែការឡើងជាមួយនឹងអារម្មណ៍ថ្នាក់ក្នុងរាងកាយរូបភាពឬសំឡេងនៃការឡើងពីកាយឆ្លើយតបចំពោះសំណួរតែសួរខ្លួនឯង ចំណុចនោះគឺការផ្នែកដែលបង្កើតអាការកិរិយា x របស់ខ្ញុំនោះនឹងធ្វើការទំញាក់ទំនោងជាមួយខ្ញុំយ៉ាងមានសតិឬទេតទៅសូមឲ្យផ្នែកនោះដែលយើងហៅវាថា x ឲ្យបន្ថែមលម្អឿនរបស់សញ្ញាឡើងថែមទៀតទៅពេលដែលវាត្រូវការទំញាក់ទំនោងថាពិតមែនហើយឲ្យបន្ថយលម្អឿននៅពេលដែលវាត្រូវការទំញាក់ទំនោងថាមិនមែន น้ําပင်ดิเจอមកត្រួតពិនិត្យការតបស្នងដោយសូមឲ្យវាតេកតងថាពិតមែននឹងតោតទៅជាមិនមែនដើម្បីឲ្យអ្នកបំបីភីបខប់ផ្លាយពីគ្នារវាងការតបស្នងទាំងពីរ3ចូលបំបីចេតនារំពីអាកប្បកិរិយាចូលអរគុណផ្នែកនោះដែលរួមជាមួយនឹងអ្នកហើយការតាំងចិត្តតោតទៅសុវីថាពេញចិត្តនឹងឲ្យអ្នកដឹងបានទីថាមានក៏បំណងឲ្យវៃចំពូខ្លួនអ្នក នៅក្នុងការបង្កើតអាកកិរិយា x នៅក្នុងគណៈ p ដែលអ្នកសួរសំណួរនោះឲ្យញាក់ខ្លួនដើម្បីត្រួតពិនិត្យថាចម្លើយនោះគឺពិតមែនឬថាมันមែនចូលកត់ត្រាប្រយោជន៍ដែលអាកកិរិយានេះផ្ដោលឲ្យអ្នកនៅក្នុងអតីតកាលនឹងអរគុណដែលផ្នែកនោះរៀបចំស្វែងរកប្រយោជន៍នេះឲ្យរហូតមក4ចូលបង្កើតអាកកិរិយាថ្មីតែផ្ដោលប្រយោជន៍ បានតាមចេតនាដើមតតទៅឲ្យចូលទៅខាងក្នុងនិងតាក់តងជាមួយនឹងផ្នែកតែបញ្ការឡើងច្រានបំផុតរបស់អ្នកនឹងសុំឲ្យវាស្វែងរកអកការប្រយាយដែលល្អឬមួយល្អជាងអកការប្រយាយ x ឡើងមកជាថ្មីចំនួន3យ៉ាងដែលតបស្នងទៅនឹងចេតនាដើមរបស់ផ្នែកដែលយើងតាក់តងមកក៉ាពីពេលថ្មីៗនេះសន្មថាផ្នែកដែលបញ្ការបញ្ជូនសញ្ញាដល់អ្នកទទួលសញ្ញាថាពិតមែននៅពេលដែលវាបានបញ្ការអកការប្រយាយថ្មី ឡៅមក3យ៉ាងទៀតតតទៅឲ្យស៊ូផ្នែកដែលបង្កើតនោះថាវាពេញចិត្តនឹងលេត្រដារកម្មកិរិយាថ្មីចំនួន3យ៉ាងដូចពូលឲ្យអ្នកដឹងឬទេថាវាគឺជាវ័យខ្លះ5ចុះឲ្យផ្នែក x ព្រមទទួលវិធីសាស្ត្រជ្រើសរើសថ្មីរួមទាំងការទទួលខុសត្រូវក្នុងការបង្កើតវិធីសាស្ត្រជ្រើសរើសថ្មីឡើងទៅពេលដែលត្រូវការប្រើប្រាស់នៅពេលនេះឲ្យស៊ូផ្នែក x អាកប្បកិរិយាថ្មីទាំង៣យ៉ាងផ្ដល់ប្រយោជន៍យ៉ាងហោចណាស់ស្មាននឹងអាកប្បកិរិយាអិចឬទេតតទៅឲ្យសួរផ្នែកអិចថាពេញចិត្តឬទេក្នុងការទទួលខុសត្រូវនៅក្នុងការបង្កើតអាកប្បកិរិយាថ្មីទាំងនោះក្នុងស្ថានភាពដែលសមរម្យនៅពេលដែលចេតនាដែលត្រូវការផ្ដល់ឲ្យកើតផ្នែកចិត្តនោះចាំបាច់ត្រូវតែសម្រេចលទ្ធផល6ឲ្យត្រួតពិនិត្យសមព័ន្ធភាពរបស់បរិស្ថានតតទៅហើយអ្នកចូលទៅខាងក្នុង នៅសូត្រផ្នែកផ្សេងផ្សេងថាខ្វះខាតអ្វីទេនៅក្នុងការតបាកន្លងមកឬថាគំត្រូលអ្នកបន្តពីនោះឲ្យឈានចូលទៅក្នុងអនាគតហើយនឹងត្រិះរិះពិចារណាស្ថានភាពដែលជាទួជំរងអាកប្បកិរិយាចាស់បង្ហាញចេញមកនឹងឲ្យទៅទូដឹងពីបបសាទតែដឹកនាំអាកប្បកិរិយាបែបថ្មីមួយចេញមកប្រើនៅពេលដែលនៅតែអាចធ្វើឲ្យអ្នកសម្ដែងប្រយោជន៍ដែលប្រថានចង់បានចូលឈានចូលទៅក្នុងស្ថានភាពមួយ ទៀតក្នុងអនាគតដែលជាទួលជំរុញការប្រព្រឹត្តតែមិនត្រូវការនោះទទួលដឹងបបិសោតពីការប្រើប្រាស់អាកកម្មកិរិយាមួយបែបទៀតពីវិធីជ្រើសរើសថ្មៃរបស់អ្នកប្រសិនបើអ្នកបានទទួលសញ្ញាថាមានផ្នែកដតីនឹងមិន توان យល់ព្រមជាមួយនឹងការជ្រើសរើសថ្មៃទាំងនេះអ្នកនឹងត្រូវចាត់ដាមថ្មៃតាមតាមពីដំបូងចូលស្វែងរកឲ្យឃើញថាផ្នែកណាខ្លះដែលរៀងស្ទះនឹងឲ្យទៅជាប្រយោជន៍ តែអ្នកទទួលបានពីផ្នែកនោះនៅក្នុងអតីតកាលនឹងឲ្យវាធ្វើការងាររូបគនីជាមួយនឹងផ្នែកដែលផលិត X ដើម្បីបង្កើវិធីសាស្ត្រជ្រើសរើសថ្មីដែលអាចរក្សាផលប្រយោជន៍ដែលផ្ដល់ឲ្យដល់អ្នករហូតមកនឹងរៀបចំឆ្លងស្ឡាញ់រមន្តចូលបាយថ្មីដល់អ្នកអតើដូចជារឿងចម្លៃខុសប្រកបដីនៅក្នុងការនិយាយជាមួយនឹងផ្នែកផ្សេងផ្សេងនៅខាងក្នុងរបស់អ្នកប៉ុន្តែរឿងនេះគឺជាតម្រងបែបបាត់នៃការសំដំចិត្តកម្រិតមូលដ្ឋានគ្រឹះ ໄດ້ជួប្រទេសឃើញថាមានប្រយោជន៍ច្រើនតាមផ្នែកបកគលដោយជាលោក Ericsson Benler និង Crender ពតិហោដូចជាប្រសិនបណ្ណអ្នកជួប្រទេសឃើញថាខ្លួនអ្នកបរិភោគច្រើនហូពីតម្រូវការអ្នកអាចធ្វើ sweep pattern តែអាចធ្វើឲ្យអ្នកបង្កើកអាកម្មកិរិយាថ្មីបានឬអ្នកអាចស្វែងរកនូវបញ្ជាក់ថាពីគឺជាអាកម្មកិរិយាដែលអ្នកត្រូវការផ្លាស់ប្ដូរបានអ្នកអាចសួរពីអារម្មណ៍នឹកគិតឲ្យលៀតដាងថា បានទទួលប្រយោជន៍អ្វីខ្លះពីអតីតកាលជួនកាលអ្នកអាចជួយប្រទេសឃើញថាអ្នកបានប្រើប្រាស់อาหารផ្លាស់ប្ដូរសភាវៈចិត្តរបស់ខ្លួនអ្នកមានអារម្មណ៍ឯកាឬពេលខ្លះគឺជួយឲ្យអ្នកមានអារម្មណ៍ថាជាក់លាក់មានសុវត្ថិភាពឬធ្វើឲ្យអ្នកទុះបាយតទៅអ្នកអាចបង្កើតវិធីសាស្ត្រថ្មីដើម្បីដោះលែងអារម្មណ៍ថែវីគឺជាផ្នែកមួយរបស់ក្រុមឬមានភាពស្ថិតទេក្នុងវង្សមានសុវត្ថិភាព ឬមានភាពបន្ធូរបន្ថយជួនកាលអ្នកអាចឈ្មោះធ្វើជាសមាជិករបស់ទីកន្លែងគ្រប់គ្រងរាងកាយដែលរចនាសម្ព័ន្ធរបស់ហេតកានឹងជួយអ្នកអបផ្សាយភ្ជាប់តំណទំនងជាមួយនឹងអ្នកតន្ត្រីបានយ៉ាងងាយស្រួលនឹងមានអារម្មណ៍ឈឺជាក់ទូស្រាលជាមួយនឹងមិត្តភ័ក្ដិនៅក្នុងគណៈពេលដូចគ្នាជាមួយនឹងការមានរូបរាងល្អប្រសើរឡើងដែលរឹតតែធ្វើឲ្យអ្នកមានអារម្មណ៍ឈឺជាក់ច្រើនឡើងនៅពេលដែលដល់ថាខ្លួនឯងមានរូបរាង swell ព្រឹជនកាលអ្នកអង្គុយធ្វើសមាធិដើម្បីបង្កើតអារម្មណ៍ឲ្យគង្គវងមានសមត្ថភាពមានអារម្មណ៍ទូស្រាលឡើងច្រាលជាងពេលដែលអ្នកបរិភោគច្រើនហូបពីតម្រូវការនោះទៅពេលដែលអ្នកមានវិធីសាស្ត្រជ្រើសរើសថ្មីទាំងនេះហើយមើលថាតើវាមានភាពស៊ីចង្វាក់គ្នាជាធ្លុងមួយល្អដែរឬទេដូចជាឲ្យជឿជាក់ថាគ្រប់ផ្នែកក្នុងខ្លួនរបស់អ្នកពេញចិត្តនៅក្នុងការទំនុកបំរុងការផ្ដាប់ប្រាស់វិធីសាស្ត្រជ្រើសរើសថ្មី ទាំងនេះរបស់អ្នកនៅក្នុងពេលអនាគតហើយប្រសិនបើអ្នកមានអារម្មណ៍ថាវាមានភាពស្របគ្នាជាត្រង់មួយល្អប្រសាហើយនោះវិធីសាស្ត្រជ្រើសរើសទាំងនេះអ្នកបង្កើតការប្រព្រឹត្តដែលជួយគ្រប់គ្រងអ្នកឲ្យបានទទួលនៅក្នុងរឿងដែលអ្នកត្រូវការនៅក្នុងពេលនេះហើយអ្នកមិនចាំបាច់ទទួលបន្ទុកឲ្យច្រើនហួសហេតុពេកដើម្បីឲ្យបានទទួលនៅរឿងនោះទេបន្ទាប់ពីនោះឈានដើរចូលទៅក្នុងអតីតកាលឈានដើរចូលទៅក្នុងអនាគតកាល ការកម្ពស់របស់អ្នកអបបង្កើតបបិសោតទទួលដូចការប្រើប្រាស់ពីវិធីជ្រើសរើសថ្មីទាំងនេះ។យ៉ាងមានប្រសិទ្ធភាពឲ្យសង្កេតផលិតផលដែលអ្នកកំពុងតែបងកើតវាឡើងមកក្នុងពេលនេះផងដែរជួអរគុណស្តិដែលផ្ដល់នូវវិធីជ្រើសរើសថ្មីទាំងអស់នេះ។នៅផ្ដល់នូវភាពស្បាយរីករាយទៅជាមួយគ្នាក្នុងវិធីសាស្ត្រជ្រើសរើសថ្មីរបស់អ្នក។អ្នកអាចមានដំណរការធ្វើទ្រង់បែបប័ត speech pattern ដើម្បីផ្លាស់ប្តូរការប្រព្រឹត្តតែអ្នកធ្លាប់ប្រើប្រាស់បង្កើតដើម្បីឈានចូលទៅកាន់ការប្រព្រឹត្តបែបថ្មីរបស់អ្នកចង់បានទៅពេលដែលអ្នកបានជួយប្រទេសរឿងរាវໄດ້គ្រប់គ្រងតម្រូវការដែលមិនដឹងរបស់អ្នកបានល្អប្រសើរជាងការប្រព្រឹត្តដើមតែមិនមែនគឺតម្រូវការនោះអ្នកបានផ្ដោតមធ្យោបាយជ្រើសរើសថ្មីដល់ខ្លួនអ្នកផ្ដាល់ហើយការផ្លាស់ប្តូរបែបបដអត្តន័យថ្មីតាម6ជាន់6 ផ្នែកដែលទទួលខុសត្រូវប្រព្រឹត្តចូលមកទទួលខុសត្រូវដើម្បីស្វែងរកវិធីសាស្ត្រជ្រើសរើសដែលជាការប្រព្រឹត្តថ្មីនឹងអវត្តបុគ្គលនោះចូលទៅកាន់បបសា উদ ទៅតាមការប្រព្រឹត្តដែលបានផ្លាស់ដូរទរូបផលិតភាពស៊ីចង្វាក់គ្នានេះជាទ្រង់មួយដែលអាចប្រសើរតាមានផ្នែកណាខ្លះដែលរៀងស្ទះមិនយល់ស្របឬទេ4តបផ្នែកបង្កើតរួមជាមួយនឹងផ្នែកដែលទទួលខុសត្រូវអេរីយ៉ាបត់របស់ការប្រព្រឹត្តនិងស្វែងរកវិធីសាស្ត្រ ៣៣វិធីសាស្ត្រដើម្បីបង្កើតប្រយោជន៍ដោយតាមវិញ៣ស្វែងរកប្រយោជន៍តែអាចនឹងស្វែងរកបាននៅក្នុងគណៈពេដែរអ្នកដឹងខ្លួន២រៀបចំប្រព័ន្ធសញ្ញា១ចូលទៅកាន់ផ្នែកដែលទទួលខុសត្រូវការប្រព្រឹត្តរបស់បុគ្គលនោះយើងអាចផ្លាស់ក្តោរគម្រោងបែបបាត់អត្តន័យថ្មីឲ្យបាត់សោតដែលមើលទៅហាក់ដូចជាអវិជ្ជមានស្ទើរតែទាំងអស់ឲ្យខ្លាយទៅជាអវិជ្ជមានបាន អ្នកនិយាយបែបនេះច្រើនប៉ុណ្ណាថ្ងៃຫນ້າមួយខ្ញុំប្រកាសទីបានសាយដាវីនៅពេលដែលខ្ញុំសម្លឹងមើលទៅខាងក្រៅតែហេតុអ្វីມັນសម្លឹងមើលទៅខាងក្រៅនឹងសាយដាវីនៅក្នុងពេលនេះតែម្ដងវាគឺជារឿងរបស់ការយល់ដឹងតែប៉ុណ្ណោះឯងវាគឺជារឿងសំខាន់ដែលត្រូវចង់ចាំទុកថាអ្នកអាចរៀបចំការពិចារណានៅក្នុងចិត្តរបស់មនុស្សម្នាក់ម្នាក់ឆាជាថ្មីឡើងវិញបាន ដោយការប្រើប្រាស់បច្ចេកទេស spiral pattern ឬការប្រើប្រាស់បច្ចេកទេសដតីទៀតតែប្រសិនបើបុគ្គលម្នាក់នោះបានទទួលប្រយោជន៍ពីការប្រព្រឹត្តតាមបែបចាស់ច្រើនជាងជម្រើសថ្មីតែគាត់បានបកកាយឡើងមកគាត់អាចនឹងវិលត្រឡប់ទៅរកការប្រព្រឹត្តចាស់វិញបានឧទាហរណ៍ដូចជាប្រសិនបើខ្ញុំស្គាល់បងស្ត្រីម្នាក់ដែលមានอาการស្ពឹកស្រពន់ត្រង់ជើងដោយរោគ មូលហេតុมันបាននៅប្រទេសឃើញថានាងធ្វើអ្វីខ្លាននៅក្នុងគូក្បាយរបស់នាងរួមទាំងការប្រើប្រាស់រាងកាយតែធ្វើឲ្យការរឿងនោះឡើងមកហើយចាប់ពីពេលនេះតទៅក៏ឲ្យនាងរៀនតាំងពីការបញ្ជូនសញ្ញាជាមួយនឹងរាងកាយនៅក្នុងលក្ខណៈដែលមិនបង្កើតភាពស្ពឹកស្រពន់ឲ្យការឡើងទៀតនៅពេលនេះនាងពុំមានអការៈស្ពឹកស្រពន់ជើងតទៅទៀតទេតែវាអាចនៅត្រឡប់មកសារជាថ្មីម្ដងទៀតបាន តែពេលដែលនាងទ្រឡប់មកផ្ទះវិញហើយមិនបានទទួលប្រយោជន៍បាល់ប្រយោលដោយដែលនាងធ្លាប់បានទទួលនៅក្នុងគណៈពេលតែជើងរបស់នាងស្ពឹកស្រពន់តិចប៉ូលគឺស្វាមីរបស់នាងសុកចិត្តเลี้ยงជើងសុកចិត្តเลี้ยงចានលេងឆ្នាំងផ្ដាល់ការយកចិត្តទុកដាក់ដល់នាងច្របាច់ជើងរបស់នាងនឹងធ្វើនៅរឿងរ៉ាវផ្សេងផ្សេងទៀតអស់រយៈពេល២សប្តាហ៍ដំបូងដែលសប្បាយចិត្តថានាងមិនមានបញ្ហាតទៅទៀត តែមិនជូប៉ុន្មានក្នុងពេលដែលនាងມັນមានបញ្ហាជាបន្តទៅទៀតនោះគាត់មិនត្រឹមតែសង្ឃឹមថាឲ្យនាងចាប់បដាំលាងចានលាងឆ្នាំងតែគាត់ចាប់បដាំទាំងមិនចរបានជើងឲ្យនាងនឹងមិនយកចិត្តទុកដាក់មើលថែធំនាងថែមទៀតផងມັນយូរប៉ុន្មានអាការៈរបស់នាងក៏រើឡើងមកសារជាថ្មីឲ្យមិនដឹងមូលហេតុ នាងមិន mean តាំងចិត្តធ្វើដោយដឹងខ្លួននោះទេប៉ុន្តែសម្រាប់ state អារម្មណ៍របស់នាងអាកប្បកិរិយាចាស់ហាក់ដូចជារឿងដែលនាងត្រូវការច្រើនជាងនៅទីបំផុតជើងរបស់នាងក៏ចាប់ផ្ដើមស្ពឹកស្រពន់ឡើងមកឆានជាថ្មីម្ដងទៀតនៅក្នុងករណីបែបនេះនាងនៅត្រូវស្វែងរកឲ្យឃើញពីអាកប្បកិរិយាដតីដែលបដលគុណភាពរបស់បបិសោតដែលបានមកពីស្วามៃរបស់នាងដូចគ្នានាងនៅត្រូវទទួលបានអាកប្បកិរិយាថ្មីច្រើនជាង តែនាងធ្វើនៅក្នុងអតីតកាលនៅក្នុងការហ្វឹកហាត់អបរំម្ដងរបស់ខ្ញុំស្ត្រីតែមានភ្នែកខ្វាក់មកអរិយាពេល8ឆ្នាំមើលទៅហាក់ដូចជាមានភាពស្ទាត់ជំនាញនិងគង់វងឋតិខុសពីធម្មតាក្រៅមកมันຢູ່ប្រហែលខ្ញុំប្រទះឃើញថានាងมันមានភ្នែកខ្វាក់សំបីតែបន្តិចប៉ុន្តែនាងរស់នៅដូចជាមនុស្សភ្នែកខ្វាក់ការធ្វើបែបនោះអ្នកដែលនៅជុំវិញខ្លួនអ្នកផ្ដោតនៅការស្រឡាញ់និងការជួយទំនុកបំរុងដល់នាងច្រើនបំផុត ចរន្តៀងដែលនាងធ្លាប់ជួប្រទះមកនៅក្នុងជីវិតក្រៅពីនោះនាងចាប់ផ្ដើមជួបប្រទះឃើញថាគ្រាន់តែធ្វើអ្វីបានមិនសុំជារៀងរាល់ថ្ងៃហើយជានរមកនៅភៀកការសត្វតមកដល់នាងជាច្រើនព្រោះអ្នករាល់គ្នាគិតថានាងខ្វាក់ភ្នែកពួកគាត់អនុវត្តចំពោះនាងជាលក្ខណៈពិសេសអញ្ចឹងហើយទើបនាងប្រកាន់យកការប្រព្រឹត្តបែបនេះរហូតទៅទៅធ្វើឲ្យនាងខ្លួនឯងជាថា មានផ្នែកខ្វាក់ពិតមែនអរិយពេជាច្រើនឆ្នាំមកហើយនេះมันបានជួប្រទេសវិធីសាស្ត្រដែលទទួលបានផលល្អច្រើនជាងនេះឯធ្វើឲ្យអ្នកដទៃតបស្នងចំពោះនាងដោយអត្ថនោម័តនៅក្នុងក្ខណៈគរុបស្រឡាញ់សម្ប័យតែអ្នកមិនដាច់ស្គាល់ទៅតែអនុវត្តចំពោះនាងដោយពីមនុស្សពិសេសអាកម្មកិរិយានេះនៅអាចផ្លាស់ប្ដូរបានប្រសិនបាននាងក្រន្តែវិវត្តរឿងរ៉ាវមួយចំនួនដែលសំខាន់ជាង ដើម្បីឲ្យធ្វើសិលាណាចេញទៅឆ្ងាយពីរឿងចាស់ឬរឿងរ៉ាវមួយចំនួនបានផ្ដល់ប្រយោជន៍ឲ្យដល់នាងចរានជាការប្រព្រឹត្តនៅក្នុងបច្ចុប្បន្នដែលបានផ្ដល់ប្រយោជន៍ឲ្យដល់នាងពិភពលោកទាំងមូលមិនបានប្រឆាំងជាមួយនាងទេមានមនុស្សរាប់ពាន់លានអ្នកតែមិនចាប់អារម្មណ៍ subdirectory តែបន្តិចរហូតមកដល់ចំណុចនេះជាមែនពោលក្នុងការចាប់អារម្មណ៍ទៅលើវិធីសាស្ត្រផ្សេងៗដែលអាចប្រាត់បដូកម្រោងបែបបត់ របស់ការសម្លឹងមើលអត្តន័យសាជាថ្មីពីផ្នែកដោយអវិជ្ជមានឲ្យទៅជាផ្នែកវិជ្ជមានប៉ុន្តែខ្ញុំត្រូវការឲ្យអ្នកគិតទៅថាការផ្លាស់ប្ដូរគំរូបែបបត់អត្តន័យថ្មីគឺជាការបំផាត់ផ្នែកចិត្តឬវិធីសាស្ត្រដែលយើងចេញពីស្ថានភាពដែលអ្នកពិចារណាថាអាក្រក់ឲ្យខ្លះទៅជាស្ថានភាពដែលអ្នកពិចារណាល្អការផ្លាស់ប្ដូរគំរូបែបបត់អត្តន័យមិនមែនជាអវ័យដតីតតែច្រើនជាងឬតិច្ចជាងឬជាកណ្ដាល នៅក្នុងការបង្កើតសមត្ថភាពនិងឯប្រព្រឹត្តតបបាននោះមានរឿងតិច្ទួយណេះនៅក្នុងជីវិតរបស់អ្នកដែលមិនអាចផ្លាស់ប្ដូរគំរងបែបបដអត្តន័យឲ្យខ្លះជារឿងផ្សេងតែល្អប្រសើរឡើងមកបានគំរងបែបបដមួយមានសារៈសំខាន់ខ្លាំងបំផុតដែលគួរពិចារណាគឺភាពអាចប្រព្រឹត្តតបបានផ្សេងផ្សេងរបស់យើងក្រៅតែឡាងស្នាមប្រេះយើងអាចនឹងកំពុងតែទទួល ផលបានយ៉ាងងាយស្រួលប៉ុន្តែយើងក៏អាចទទួលបានផលដែលល្អប្រសើរបានច្រើនជាងនេះដូចគ្នាអញ្ចឹងហើយក៏សូមឲ្យអ្នកធ្វើលំហាត់នេះចូលសរសេររបាយការណ៍ចំនួន5រឿងដែលអ្នកកំពុងតែធ្វើនៅក្នុងបច្ចុប្បន្ននេះដែលអ្នកមានអារម្មណ៍ពេញចិត្តច្រើនបំផុតហើយអ្នកអាចនិយាយសម្ព័ន្ធភាពដែលកំពុងតែប្រព្រឹត្តទៅបានល្អអាចជារឿងរ៉ាវខ្លះនៅក្នុងកលឯកាងីជួនកាលអាចជារឿងដែលពាក់ព័ន្ធជាមួយនឹងកូនចៅឬផ្នែក ម the ួយមេសប្រាក់របស់អ្នកក៏បានតទៅឲ្យអ្នកគិតថាវាល្អប្រសើរជាងនោះទៅទៀតចូលប្រើពេលវេលា2-3នាទីគិតដល់រឿងនេះអ្នកអាចនឹងបង្កើតភាពចម្លែកចិត្តឲ្យដល់ខ្លួនឯងដល់កំពុងតែជួប្រទេសវិធីសាស្ត្រនៅក្នុងជីវិតតែអាចធ្វើឲ្យល្អច្រើនជាងនេះបានជាច្រើនដងទៀតការផ្លាស់ប្ដូរគំរូបែបបដអតន័យឬភាពអាចប្រព្រឹត្តបានជារឿងដែលយើងទាំងអស់គ្នាអាចធ្វើទៅបាន ក្រទរណាមយោមកប្រើគឺការជះប័ត្របែងផ្នែកចិត្តគំនិតភាពរហ័សរហួននិងសមត្ថភាពហើយនឹងអំណាចរបស់ខ្លួនក្នុងការអនុវត្តធ្វើតែប៉ុណ្ណោះឯងខ្ញុំសូមបដល់គោលគំនិតចុងក្រោយនៅក្នុងការកែឆ្នៃប្រើប្រាស់អ្វីៗគ្រប់យ៉ាងនៅក្នុងសិផលមួយក្បាលនេះជាមួយនឹងអ្នកបន្តិចដល់ការផ្លាស់ប្ដូរគម្រោងបែបបទអត្ថន័យថ្មីគឺជាឯកទេសមួយចំណុចទៀតដែលអ្នកទីងយករបស់ល្អជិញមកប្រើពីក្នុងចិត្តគំនិត សម្បីធ្វើនៅក្នុងរឿងដែលល្អប្រសើរឡើងឲ្យគិតដល់វានៅក្នុងរូបភាពរួមជាបែបបတ်ដែលវាមានប្រព័ន្ធដែលកំពុងតែដំណើរការជាបន្តបន្ទាប់ពាក់ព័ន្ធជាមួយនឹងការផលិតមើលការសន្និមត់ដែលប្រកាន់យកមកកាលពីមុនហើយនឹងស្វែងរកប្រតិបត្តិរឿងដែលមានប្រយោជន៍នៅក្នុងរឿងដែលអ្នកធ្វើបានល្អអ្នកដឹកនាំនិងអ្នកបញ្ចេញទស្សនៈដល់ອາចารย์ទាំងឡាយគឺជាអត្ថរិយនៃការស្ទួតជំនាញ មកការផ្លាប់ដូរគម្រោងបែបបតអានតូនីថ្មីពួកគាត់ចេះពីវិធីបង្កើតការលើកទឹកចិត្តនូវបន្ថែមកម្លាំងឲ្យដល់មនុស្សមនីដោយការធ្វើនៅរឿងរាវកម្ពុងទៅកាត់ឡាវឲ្យតែនៅក្នុងតម្រងរបស់ភ ীপ អាចប្រព្រឹត្តបានមានរឿងនីតិណីល្បៃលបាយធាតតជាមួយនឹង Thom Watson អ្នកបង្កើបង្កើត IBM កូនចាំម្នាក់បានបង្កើតក្រុមហ៊ុនយ៉ាងធ្ងន់ធ្ងរដែលធ្វើឲ្យក្រុមហ៊ុនបាត់បង់ទឹកប្រាក់ តើទៅ10លៀនដុល្លារគាត់ត្រូវបានហៅចូលមកក្នុងបន្ទប់ធ្វើការងាររបស់វត្តសិនហើយគាត់និយាយថាខ្ញុំរំភើបថាអ្នកមកជាត្រូវការលិខិតលែង២ការងាររបស់ខ្ញុំយ៉ាងពិតប្រាកដវត្តសិនសំឡឹងមើលមុខគាត់ហៅនិយាយថាតើអ្នកលែងសើចឬទេយើងតើបតិច່າຍប្រាក់ទៅ10លៀនដុល្លារដើម្បីផ្ដល់ចំណេះដឹងឲ្យដល់អ្នក មិន៣រៀនដែរមិនអាចកាត់ថ្លៃបាននូវគ្រប់រឿងរាវដែលកើតឡើងបណ្ណាអ្នកដឹកនាំដែលល្អបំផុតគឺជាអ្នកដឹកនាំដែលបានរៀបសੌតចេះដឹងពីមេរៀននឹងការដាក់គម្រោងបែបបត់ដែលផ្ដល់អំណាចច្រើនបំផុតចូលទៅក្នុងហេតុការផ្សេងផ្សេងរបស់ពិភពលោកខាងក្រៅវាបានទទួលលទ្ធផលទាំងផ្នែកខាងនយោបាយផ្នែកពាណិជ្ជកម្មផ្នែកអប់រំនិងរហូតដល់រសនៅក្នុងផ្ទះរបស់អ្នកផងដែរយើងទាំងអស់គ្នា subset ស្គាល់អ្នក តែបានផ្លាស់ប្តូរគម្រោងបែបបត់គោលគំនិតអាចមិនច្រាស់ត្រឡប់គ្នារួចមកហើយមិនថាផ្ទៃមេឃថ្លាឆ្វង់បណ្ណាក៏ដោយពួកគាត់ក៏នៅតែអាចសម្លឹងមើលឃើញដុំពពកខ្មៅជំនិចទស្សនៈគតិដែលគ្មានសមត្ថភាពនឹងការប្រព្រឹត្តតែមិនបានហុចផលគ្រប់ប្រភេទនោះអាចមានគម្រោងបែបបត់អត្តន័យថ្មីតែមានប្រសិទ្ធភាពច្រើនជាងដើមតើអ្នកចូលចិត្តរឿងរ៉ាវមួយចំនួនបែបនោះឬ ផ្លាស់ប្តូរចេញទៅតែអ្នកកំពុងតែប្រព្រឹត្តនៅក្នុង flow diamond ទំនឹកបំរុងខ្លួនឯងមែនទេអនុវត្តតាមបែបបတ်ផ្សេងទៀតមើលបើមានវិធីសាស្ត្រតែມັນត្រឹមតែបង្កើនអាការកិរិយាដែលផ្ដល់ផលល្អប៉ុណ្ណោះទេថែមទាំងមានវិធីសាស្ត្រតែយើងអាចនាំយកមកប្រែបានជានិច្ចនៅពេលដែលយើងត្រូវការវាក្នុងអត្ថបទជាបន្តទៅទៀតយើងនឹងសិក្សាយកដឹងពីវិធីសាស្ត្រជំរុញឲ្យអាការកិរិយាតែមានប្រយោជន៍ តើលេចមកធ្វើការងារផ្សេងជាថ្មីម្ដងទៀតបាននៅក្នុងពេលដែលយើងចង់បាននៅពេលដែលយើងសម្លឹងមើលតើឯវិធីសាស្ត្រផ្សេងៗរបស់